You're watching EAC News. Thanks for joining us. Prime Minister Hun Sen, mourning his sister-in-law who passed away on Friday, has urged politicians who have insulted his family to remain human. More on this from EAC News reporter Anthony Ellis. Prime Minister Hun Sen made a post on his Facebook page on Sunday night describing First Lady Bandarami Hun Sen's loss of siblings. She lost her brother during the Khmer Rouge and now has lost a sister. The Prime Minister said that a group of criminals from abroad have been making insults to his wife while his family was suffering. He said that even if their political is bad, they should make sure they remain humane themselves. He wrote, "At the moment, the bad group living abroad said that my wife was seriously ill when she actually had not been away from her sister from before the funeral until she was placed in the coffin. I want to tell these bad guys that even if their boss is a bad person, please remain humane and kind. Try to focus on your health rather than my family. It's really bad. The leader and the followers are not human at all." On Friday, 3rd of February 2023, Ms. Ban Sota, the sister of Lady Bandarami, passed away at the age of 67. She will be arrested at 66 Street 528 in Bangkok 1, Kork, Phnom Penh, as she will be buried at Wat Phnom Vitay on Tuesday, 7th 2023. Members of the many different political parties have expressed their condolences during the mourning of the First Lady and the Prime Minister's loss. Anthony Ellis, EAC News. Watching EAC News. Thanks for joining us. The President of the Republic of Korea, Yoon Suk-yeol, and First Lady Kim Kon-hee invited a 14-year-old Cambodian boy who recently underwent heart surgery in Korea to the President's office on 31st May 2023. EAC News reporter Anthony Ellis has the story. According to the statement released by his office, President Yoon Suk-yeol met with the Cambodian boy in Akrota at his office after the boy had successfully completed his heart surgery and was prepared to return home. First Lady Kim Kon-hee thanked Korean Airlines for bringing Akrota to Korea and flying back to Cambodia safely. She was concerned about how Akrota would depart back to Cambodia with his frail heart condition. She also thanked and expressed her appreciation for medical staff at the Seoul Asian Medical Center who successfully operated on the boy. Since meeting with the government in Cambodia in November, everything that had happened so far has felt like a miracle. Akrota also wrote a thank you note on the postcard decorated with flowers and presented it to the gifted President and his wife. First Lady Kim Kon-hee first met Lotta when she was accompanied by her husband at the ASEAN Summit in Cambodia in November 2022. Anthony Ellis, EAC News. You're watching EAC News. Thanks for joining us. Cambodian boxer Prum Samnang has won the first round of a Thai fight event, defeating English boxer Thomas Carpenter on Sunday night in Bangkok, Thailand. "38-year-old Prum Samnang defeated his opponent in the first round by kneeing him in the chest, putting him down for the count in the 78-kilogram weight category. Prum Samnang is 1.83 meters tall and weighs 78 kilograms. He has 140 wins, 12 losses, and 3 draws. 29-year-old Thomas Carpenter is 1.86 meters tall, weighs 78 kilograms, has 69 wins, 17 losses, and 2 draws. Lieutenant General Hun Manet wrote a message congratulating Prum Samnang for winning the first round of the Thai fight event. Prum Samnang's latest victory has made Cambodians very proud to see the efforts of Cambodian boxers to make Khmer martial arts more widely known around the world. Many have also donated to Prum Samnang to support his participation in the Thai fight arena. You're watching EAC News. Thanks for joining us. The Cambodian Red Cross has called on philanthropists and donors from all areas to join the humanitarian organization in working with the royal government to address challenges and help restore the economy and support people's livelihoods. This call was made by the Cambodian Red Cross during a celebration with 200 students of the Sihanoukville University of Management and Economics on Saturday, held under the theme Together with the Cambodian Red Cross for a Social Environment, in the presence of the First Deputy Secretary General of the Cambodian Red Cross, Men Nyeri Sopiek.
The Cambodian Red Cross has decided to postpone the celebration of the 160th anniversary of the World Red Cross and Red Crescent Day on 8th May 2023, but will continue to call on philanthropists and donors to make generous contributions to the Cambodian Red Cross to commemorate this event. First Deputy Secretary General Men Neri Sopiak called on donors to continue supporting the generous and transparent culture of the Cambodian Red Cross so that the national branch has enough funds to continue providing humanitarian services to meet the needs of the most vulnerable people without discrimination on the basis of race, creed, religion, or political affiliation, and to ensure that no one is left behind. The Cambodian Red Cross was established on 18 February 1955 and is the 85th member of the International Red Cross and Red Crescent Movement. The International Red Cross and Red Crescent Movement has designated 8th May, the birthday of Red Cross founder Henry Dunant, as World Red Cross and Red Crescent Day. 2023 will mark the humanitarian movement's 160th anniversary. You're watching EAC News. Thanks for joining us. The National Election Committee has announced the launch of the registration period for political parties taking part in the general election, which will begin on 24th April and end on 8th May 2023. EAC News reporter Anthony Ellis has more details. According to a statement issued by the NEC on Friday, political parties must register during working hours, either in the morning from 7 a.m. to 11:30 a.m. or in the afternoon from 2 p.m. to 5:30 p.m. Registration forms are provided free of charge to political parties wishing to register with the NEC office during working hours or can be downloaded from the NEC website www.nec.gov.kh. The NEC states the application must be signed by the president of the political party or by a representative who has signed by the president of the political party. Further assessment must be made by the consent of the president of the political party. In addition, the NEC also stated that there are two new ways to prepare the list of political parties and the list of candidates for the election. Political parties can either prepare the list of candidates for the 7th National Assembly election manually or through online applications. The NEC hopes that all political parties and electoral commissions at all levels will cooperate with ensure the success of the 7th National Assembly election in 2023. Anthony Ellis, EAC News.នៅសល់100ថ្ងៃទៀតប៉ុណ្ណោះ 100 days to go until SEA Games 2023.
តើលោកអ្នកចិត្តរៀបអាពាហ៍ពិពាហ៍មែនទេហើយពិបាករកក្រុមហ៊ុនថតវីដេអូផ្សាយផ្ទាល់ដែលមានគុណភាពមែនទេអស់កង្វល់រ៉ាទីកាជាក្រុមហ៊ុនទទួលស្គាល់លំដាប់អន្តរជាតិលើសេវាកម្មថតផ្សាយផ្ទាល់គ្រប់កម្មវិធីកម្រិត 4K ដំបូងបង្អស់នៅកម្ពុជារ៉ាទីកាប្រើប្រាស់ឧបករណ៍ទំនើបម៉ាកល្បីធានាគុណភាពការផលិតតាមបច្ចេកវិទ្យាទាន់សម័យរ៉ាទីកានឹងជួយធ្វើឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអស្ចារ្យលោកអ្នកនឹងបានឃើញរាល់សកម្មភាពក្នុងពិធីទៅលើកញ្ចក់ទូរទស្សន៍ទំហំធំកម្រិត 4K និងការបញ្ចាំងលើផ្ទាំងក្រណាត់សព្រមទាំង LED ដែលមានរូបភាពច្បាស់ត្រជាក់ភ្នែកសូមអញ្ជើញកក់ពីឥឡូវនេះតាមរយៈលេខទូរស័ព្ទ012 823 848 017 838 889និង016 823 848រ៉ាទីកាទំនុកចិត្តការទទួលខុសត្រូវនិងគុណភាពខ្ពស់You're watching EAC News. Thanks for joining us. Prime Minister Hun Sen held a meeting with the 1,049 students who received A grades in the recent high school baccalaureate exams on Thursday, where he remarked on how peace has helped students in Cambodia to pursue their education. He also noted the smaller number of male students who received A grades compared to female students. EAC News reporter Anthony Ellis has more. While meeting with A-level students at the OCIC in Choi Changva on Thursday, the Prime Minister remarked that no success can be achieved without peace. He further recalled how the youth of Cambodia were not able to become fully educated during the war from 1970 to 1975, and thereafter the Khmer Rouge took over the country. The rights of the freedoms of the youth were completely destroyed. He continued that achieving the peace of today, which allowed for the development of schools in villages, communes and sankrats throughout Cambodia, was a difficult and long process for this small country. During his speech, the Prime Minister also thanked the Ministry of Education to study why there are fewer male students receiving their high school diplomas than female students. He said it was a matter of concern and there is only a small number of male students receiving their high school diplomas compared to female students, noting that the difference is quite big between the two groups. Education Minister Hang Chon-Norun reported to the Prime Minister by saying that this is part of the larger global trend where fewer male students receive their high school diplomas than female students. The Prime Minister, however, said that he is not convinced that this is a global trend and also expressed that he fears one day there will be no male students achieving A grades in their exams. Anthony Ellis, EAC News. We're watching EAC News. Thanks for joining us. Prime Minister Hun Sen has encouraged students who failed the exam in 2022 to continue their studies and to try to get good results in the exam next year. He also remarked that he wishes to see the establishment of a vocational training program on Khmer traditional cultural arts and crafts. EAC News reporter Anthony Ellis has the details. Speaking at a meeting with A-level students from 2021 to 2022 academic year on Thursday morning, Prime Minister Hun Sen reassured students who failed the recent high school exam this year that they have many options for further study, such as studying and receive an associate degree or technical degree. សម្រាប់សម័យបច្ចុប្បន្ននេះគឺមានជម្រើសច្រើនដែលជាឱកាសរបស់ចៅៗ He further stated that the advantages of studying at a vocational school, which will provide students the technical skills to become a vulnerable human resource for development of the nation. On the subject of technical vocational training, Prime Minister Hun Sen said that he decided at the request of the Minister of Culture, Pung Sakana, to require minimum to 2 to 4% of the 1.5 million vocational training students in Cambodia to be enrolled in training for the practice of traditional Khmer culture arts and crafts.
He said that this decision was made to help preserve and practice of the traditional Khmer arts handed down by ancestors through a program that would teach the technical skills needed to encourage this craft. ជាស្មូនជាគំនូឬក៏ស្អីទៀតដែលវាជាជីវៈដូនតាយើងបន្សល់ទុកនោះរាប់ទាំងដបាញអាដបាញហូលដបាញបបួងស្អីយើងក៏ត្រូវធ្វើការបដិបដាលកែលោបាត់អាហ្នឹង This vocational training will be provided for free, is planned by the implementation of the next mandate, and will include a monthly stipend for students provided by the rural government. Anthony Ellis, EAC News. You're watching EAC News. Thanks for joining us. Kung Kwam has announced that he has decided to end his role and activities as the Supreme Advisor of the Candlelight Party. EAC News reporter Anthony Ellis has more details. The news of Kong Kom's resignation was announced in a letter written by himself and his wife, addressed to the Prime Minister of Cambodia and the President of the Cambodian People's Party, Hun Sen, on the 31st of January 2023. In a letter he wrote, I, Kong Kom, has decided to end my role activities in the Supreme Advisor and the Candlelight Party from now onwards. Kong Kom and his wife thanked the Prime Minister for not continuing the court complaint made against him regarding the return of land of the Ministry of Foreign Affairs. He also thanked the Prime Minister for having his son, Kong Bora, become a member of the Cambodian People's Party and an Under-Secretary of State for the Ministry of Interior, as well as providing him with a car. Kong Kom also acknowledged the mistake he made regarding the use of the state land and apologised to the Prime Minister and other leaders of the Cambodian People's Party for his past actions, which he has said affected the honour and dignity of the Cambodian People's Party leaders and affected the peace of society. Anthony Ellis, EAC News. You're watching EAC News. Thanks for joining us. The former head of state of the Democratic Kampuchea, Khieu Samphan, has been transferred from the former Khmer Rouge Tribunal building in Cham Chau Commune, Borsenche District, Phnom Penh, to the Kandal Provincial Prison, following the tribunal's official closure. Khmer Rouge Tribunal spokesperson Ned Pektra confirmed to EAC News on Wednesday that Khieu Samphan was transferred to Kandal Provincial Prison to serve his life sentence, in accordance with an agreement made between the Royal Government of Cambodia and the United Nations. The National Convention stipulates that those found guilty before the extraordinary chambers in the courts of Cambodia should continue to serve their sentences in national prisons. He said, the Kandal Provincial Prison is an appropriate prison for Khieu Samphan to continue to serve his life sentence. The spokesperson added that Khieu Samphan's transfer to Kandal does not mean that he will be transferred into another cell, as was the case for Kang Nguk Yew, the former Tul Sleng prison chief, who died on 2nd September 2020. Khieu Samphan, the last surviving leader of the Khmer Rouge, was transferred to Kandal Provincial Prison after the Khmer Rouge Tribunal site was handed back over to the Royal Cambodian Army on 28 December 2022. In the past 16 years of the tribunal's functioning, many achievements were made, including numerous top leaders of the Democratic Kampuchea totalitarian state being sentenced to life imprisonment. Khieu Samphan was arrested on 19 November 2007 and detained under the jurisdiction of the co-investigating judges on charges of involvement in crimes committed during the Khmer Rouge regime. In August 2014, the trial chamber convicted Khieu Samphan and Nguyen Chia of crimes against humanity for persecution, murder, and other inhumane acts committed during the forced evacuation of civilians from Phnom Penh and other towns. In November 2018, the trial chamber convicted Nguyen Chia and Khieu Samphan of genocide, crimes against humanity, and grave breaches of the Geneva Convention for acts such as persecution, enslavement, detention, forced marriage, rape, torture, murder, massacre, and forced disappearances. Both defendants were sentenced to life in prison in the second trial. In August 2019, Nguyen Chia passed away, leading to the termination of his proceedings. But on 22nd September 2022, the extraordinary chambers in the courts of Cambodia upheld Khieu Samphan's sentence of life imprisonment.
ខ្ញុំបាទសូមគោរពជំរាបសួរសម្ដេចទ្រង់អាយដាមលោកជំទាវលោកស្រីទូតទស្សនិកជនជាទីគោរពនេះជាកម្មវិធីអិសរាជជនឆ្នើមថ្នាក់ជាតិកម្មវិធីអិសរាជជនឆ្នើមថ្នាក់ជាតិជាកម្មវិធីដែលបង្កើតឡើងតាមគំនិតផ្ដួចផ្ដើមសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាអិសរាជជនឆ្នើមថ្នាក់ជាតិនៃវេទិកាភាពជាអ្នកដឹកនាំតំបន់អាស៊ីប៉ាស៊ីហ្វិកឆ្លើយតបមេរោគអេដជំងឺអេដនិងការអភិវឌ្ឍនៅកម្ពុជានិងជាអិសរាជជនឆ្នើមថ្នាក់ជាតិនៃផែនការសកម្មភាពរួមអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីសុខភាពស្ត្រីនិងកុមារឆ្ពោះទៅទិវាជាតិសុខភាពមាតាទារកនិងកុមារ21កុម្ភៈនិងជាកិច្ចស្វាគមន៍ឆ្នាំថ្មីឆ្នាំ2023នេះកម្មវិធីសូមអនុញ្ញាតបង្ហាញជូនវគ្គទី1សេវាកម្មនានានៅមជ្ឈមណ្ឌលជាតិគាំពៀមាតានិងទារកវគ្គទី2គ្រូពេទ្យជំនាញនិងស្ត្រីមកទទួលសេវាកម្មកម្មវិធីមានវាគ្មិនកិត្តិយសគឺលោកស្រីសយច័ន្ទលក្ខណាអ្នកទទួលសេវាថែទាំសុខភាពមាតាទារកនិងកុមារនិងបំភ្លឺសំណួរមួយចំនួនតាក់ទងនឹងរឿងរ៉ាវខាងលើនេះជាកិច្ចចាប់ផ្ដើមលោកយូសំលៀងនឹងបង្ហាញជូនចំណាប់អារម្មណ៍ក៏ដូចជាមតិយោបល់របស់ប្រជាពលរដ្ឋសូមអរគុណលោកទុំចន្ទធីជាបន្តសូមអញ្ជើញទស្សនាសម្រងមតិមហាជនរបស់កម្មវិធីបងចាប់ពីពេលពោពោះពេលឆ្លងទន្លេក៏ដូចជាពេលក្រោយពេលដែលឆ្លងទន្លេតើបងយល់ថាបរិសុទ្ធជាស្វាមីគួរទទួលខុសត្រូវចំពោះភរិយាយ៉ាងណាខ្លះដែរបងចំពោះខ្ញុំយើងជាស្វាមីពេលដែលប្រពន្ធទៅនឹងពោះយើងគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាព្រោះវាអាចនឹងមានហានិភ័យគ្រប់ពេលដោយសារតែគាត់ពីមុនអត់មានកពេលដែលគាត់មានកគាត់ពិបាកទាំងការដើរទាំងការហូបចុកទាំងការគេងអញ្ចឹងយើងត្រូវមើលថែឲ្យដិតដល់ទាំងអស់គ្នាដើម្បីជាសុវត្ថិភាពកូនយើងផងនិងប្រពន្ធយើងផងពេលគាត់សម្រាយើងត្រូវមើលការខុសត្រូវបាយទឹកគាត់ខោទឹកនោមកូនដល់កូនត្រូវយើងអ្នកគ្រប់គ្រងទាំងអស់បាទហើយមួយទៀតយើងធ្វើអាហ្នឹងហើយមិនថាប៉ុណ្ណឹងយើងវាមិនដល់គាត់ទេគាត់មានកូនមានអីហើយយើងគ្រាន់តែជាអ្នកមើលថែគាត់ពេលគាត់ឈឺស្កាត់ទៅបន្ទប់ទឹកអីយើងត្រូវគ្រាគាត់គ្រាអីចឹងបងបាទក្នុងនាមជាមនុស្សប្រុសហើយជាមេគ្រួសារនៅក្នុងគ្រួសារមួយកាលណាប្រពន្ធឬភរិយាគាត់មានផ្ទៃពោះចាប់ពីមួយខែឡើងទៅយើងតែងតែប្រុងប្រៀបឲ្យគ្រប់លក្ខណៈតាំងពីលុយកាក់និងសម្ភារៈផ្សេងសម្រាប់ទទួលទារកនៅថ្ងៃដែលសម្រាប់កូនបងពេលខ្លះយើងនៅគ្រួសារដែលឡាយពីមុខពុកម្ដាយអញ្ចឹងជួនកាលយើងគឺមានការទទួលខុសត្រូវចំពោះប្រពន្ធហើយនិងកូនជាបន្តសូមអញ្ជើញតាមដានទស្សនាកិច្ចសន្ទនារវាងលោកស្រីគិតបូរ៉ាហ្វីជាមួយនៅវាគ្មិនកិត្តិយសនៅក្នុងស្ទូឌីយោចាសសូមអរគុណលោកសំនៀងទូរទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់វគ្គសន្ទនាជាមួយវាគ្មិនកិត្តិយសដែលកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះនឹងទទួលជួបសន្ទនាជាមួយវាគ្មិនមួយរូបគឺលោកស្រីសយច័ន្ទលក្ខណាអ្នកទទួលសេវាសុខភាពពីមូលដ្ឋានសុខាភិបាលចាសសូមជម្រាបសួរលោកស្រីចាសូមជម្រាបសួរលោកស្រីចាលោកស្រីសុខទុក្ខយ៉ាងណាដែរចាខ្ញុំសុខសប្បាយទេចុះចំពោះលោកស្រីវិញចាសុខទុក្ខធម្មតាដូចគ្នាអរគុណច្រើនចាលោកស្រីតើយល់ឃើញយ៉ាងណាដែរចំពោះការបង្ហាញជូននៅសម្រងមតិមហាជនអំបញ្ញមិញនេះសូមអញ្ជើញចាតាមរយៈមើលមិញនេះឃើញថាបរិសុទ្ធជាប្តីគឺគាត់មានទំនួលខុសត្រូវច្រើនត្បិតតែគាត់មិនមែនអ្នកពោះក៏ប៉ុន្តែក៏បានចូលរួមចំណែកនៅក្នុងការថែរក្សាព្រោះស្ត្រីមានផ្ទៃពោះដូចគាត់មានប្រសាសន៍មិញអញ្ចឹងគឺគាត់ពិបាកមានកូននៅក្នុងផ្ទៃមិនស្រួលទេអញ្ចឹងមានន័យថាការលើកឡើងរបស់គាត់នេះគឺល្អមែនតើចាខ្ញុំគាំទ្រចាអរគុណច្រើនណាស់លោកស្រីចាដូច្នេះជាបន្តនាងខ្ញុំសូមគោរពអញ្ជើញលោកស្រីនិងទូរទស្សនិកជនតាមដានទស្សនារឿងរ៉ាវនៅក្នុងវគ្គទី1របស់យើងតែម្ដងសូមអញ្ជើញចាដើម្បីឈានឆ្ពោះទៅទិវាជាតិសុខភាពមាតាទារកនិងកុមារ21កុម្ភៈកម្មវិធីអិសរាជជនឆ្នើមថ្នាក់ជាតិសូមបង្ហាញជូននូវសេវាកម្មនានានៅមជ្ឈមណ្ឌលជាតិគាំពៀមាតានិងទារកនៃក្រសួងសុខាភិបាលដែលផ្ដល់នូវសេវាថែទាំសុខភាពស្ត្រីមាតាទារកនិងកុមារប្រកបដោយទំនុកចិត្តនិងសុវត្ថិភាពនៅក្នុងមជ្ឈមណ្ឌលជាតិគាំពៀមាតានិងទារកយើងនឹងមានបានផ្ដល់សេវាជូនអតិថិជនភ្ញៀវស្ត្រីនិងកុមារនឹងមានដូចជាសេវាពិនិត្យផ្ទៃពោះសេវាពិនិត្យនិងព្យាបាលរោគស្ត្រីសេវាពិនិត្យក្រោយសម្រាលថែទាំក្រោយសម្រាលហ្នឹងសេវារំលូតដោយសុវត្ថិភាពនិងមានសេវាចាក់ថ្នាំបង្ការ10មុខ11មុខចំពោះកុមាររហូតដល់អាយុ18ខែហើយនឹងយើងមានសេវាថែទាំថ្មិញសេវាពិគ្រោះ
មុនត្រៀមយកយករៀបការនិងត្រៀមយកបុត្រហើយនឹងវិបត្តិគ្មានកូនចាហើយនឹងផ្នែកអមវិជ្ជសាស្ត្រដែលយើងធ្វើតេស្តឈាមរោគមេរោគរអីបង្ការមេរោគហើយបង្ការជំងឺឆ្លងទៅម្ដាយទៅកូនចាហើយនឹងយើងមានសេវាកម្មផ្នែកពជាកណើតចាហើយនឹងវិនិច្ឆ័យជំងឺទូទៅហើយយើងមានទាំងផ្នែកវិទ្យាកាត់ទាំងផ្នែកព្យាបាលចាហើយនឹងបន្តនឹងនោះយើងមានទារុកឋានទៀតដែលយើងចាប់ផ្ដើមទទួលកូននឹងចាប់ពីអាយុ3ខែរហូតដល់2ឆ្នាំតែយើងទទួលតែចំពោះកូនដែលបើកដោះម្ដាយទេចាអានេះសេវាពិនិត្យពីគ្រោះជំងឺក្រៅអញ្ចឹងយើងមានសេវាដែលអ្នកជំងឺគាត់សម្រាប់ពេទ្យនឹងមកព្យាបាលអញ្ចឹងនៅក្នុងសេវាសម្រាប់ពេទ្យហ្នឹងយើងមានសេវាសម្រាលចាសេវាវះកាត់ផ្នែកសម្ភពនិងផ្នែករោគស្ត្រីហើយនឹងមានសេវាថែទាំនិងសង្គ្រោះទារកទៅនឹងកើតយោងតាមប្រសាសន៍របស់អ្នកជំនាញនាពេលបច្ចុប្បន្នដោយមានការផ្សព្វផ្សាយទូលំទូលាយអំពីការថែទាំសុខភាពមាតាទារកនិងកុមារស្ត្រីជាមាតាទទួលបាននូវការយល់ដឹងកាន់តែច្រើនឡើងនិងបានមកទទួលសេវាពិនិត្យផ្ទៃពោះសេវាសម្រាលនៅតាមមន្ទីរពេទ្យមានចំនួនកាន់តែច្រើនដែលធ្វើឲ្យអត្រាគ្រោះថ្នាក់របស់ម្ដាយនិងទារកនៅពេលសម្រាលត្រូវបានកាត់បន្ថយយ៉ាងច្រើនយោងតាមស្ថិតិរបស់មជ្ឈមណ្ឌលជាតិគាំពារមាតានិងទារកជាមធ្យមមជ្ឈមណ្ឌលទទួលបានការមកទទួលសេវាជាប្រចាំខែសេវាពិនិត្យផ្ទៃពោះមានចំនួន1351នាក់ផ្នែកសម្រាលមានចំនួន717នាក់ក្នុងនោះសម្រាលដោយធម្មជាតិមានចំនួន350នាក់ការសម្រាលដោយវះកាត់មានចំនួន228ករណីដោយឡែកផ្នែកថែទាំនិងសង្គ្រោះទារកមានចំនួន321ករណីក្នុងមួយខែតាមការសង្កេតឃើញរបស់ខ្ញុំគឺឃើញថាចំពោះស្ត្រីមានផ្ទៃពោះហ្នឹងគាត់បានអញ្ជើញមកមន្ទីរពេទ្យដើម្បីទទួលសេវាពិនិត្យផ្ទៃពោះនិងទទួលសេវាសម្រាលកូននឹងមានការកើនឡើងច្រើនចាដោយសារការពិនិត្យផ្ទៃពោះគឺអាចជួយឲ្យសុខភាពគាត់និងកូនគាត់នឹងវាល្អទាំងរាងកាយនិងបញ្ញាស្មារតីហើយបើគាត់សម្រាលនៅមន្ទីរពេទ្យក៏អញ្ចឹងដែរគាត់មានសុវត្ថិភាពច្រើនជាងអញ្ចឹងចាដោយម្យ៉ាងទៀតដោយសារអ្នកម្ដាយសម័យថ្មីឥឡូវនេះគឺគាត់មានការយល់ដឹងច្រើនអំពីការថែរក្សាសុខភាពគាត់និងកូនគាត់ក្នុងអំឡុងពេលមានកក៏ដូចជាពេលសម្រាលដែរការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធលើការងារលើកកម្ពស់សុខភាពស្ត្រីនិងកុមារនៅកម្ពុជានាពេលបច្ចុប្បន្នពិតជារឿងចាំបាច់ដើម្បីធ្វើយ៉ាងណាឲ្យគ្រប់ស្ត្រីមានផ្ទៃពោះទាំងអស់ទទួលបានការពិនិត្យថែទាំចាប់ពីពេលពពោះរហូតដល់ពេលសម្រាលនិងបន្ទាប់ពីសម្រាលកូនហើយត្រូវបន្តថែទាំសុខភាពទាំងម្ដាយទាំងកូនអំឡុងពេល1ខែកន្លះនិងបន្តថែទាំសុខភាពទារករហូតដល់កូនមានអាយុ2ឆ្នាំដើម្បីឲ្យកូនមានសុខភាពល្អរាងកាយមាំមួនចាសូមអរគុណចាដោយលោកស្រីលក្ខណៈជាស្ត្រីជាមេដាដែលបានទទួលនៅសេវាសុខភាពពីមូលដ្ឋានសុខាភិបាលដូច្នេះសូមលោកស្រីលក្ខណៈជម្រាបជូនទូរទស្សនិកជនជាពិសេសស្ត្រីដែលលោកកំពុងត្រៀមនឹងពពោះក៏ដូចជាកំឡុងពេលដែលកំពុងពពោះក្តីនោះថាតើនៅពេលដែលលោកស្រីកំពុងពពោះនោះតើលោកស្រីបានទទួលសេវាថែទាំសុខភាពនោះនៅទីណាដែរទទួលសេវាកម្មអ្វីខ្លះហើយថាតើហេតុអ្វីចាំបាច់ត្រូវទទួលយកសេវាទាំងនោះចាសូមអញ្ជើញចាសូមអរគុណសម្រាប់នាងខ្ញុំជាបទពិសោធន៍ផ្ទាល់តែម្ដងខ្ញុំមានកូនទី1ហើយមកដល់ពេលនេះគាត់មានអាយុជិត10ខែហើយចំពោះនាងខ្ញុំកំឡុងពេលដែលពពោះគឺបានទទួលការថែទាំសុខភាពនៅមន្ទីរពេទ្យរដ្ឋមួយនិងឯកជនមួយដែលមានជំនាញនឹងឯកទេសចាហើយចំពោះសេវាកម្មនោះគឺខ្ញុំទទួលបាននៅសេវាកម្មដូចជាការពិនិត្យផ្ទៃពោះចាហើយការពិនិត្យទឹកនោមជារៀងរាល់ខែដើម្បីឲ្យដឹងអំពីមើលជាតិស្ករនិងប្រូតេអ៊ីននៅក្នុងទឹកនោមហ្នឹងហើយមួយទៀតខ្ញុំក៏មានការពិនិត្យឈាមចាការពិនិត្យឈាមហ្នឹងគឺដើម្បីរកនៅគ្រប់ឈាមក៏ដូចជាក្របឈាមផងដែរនៅក្នុងនោះក៏មានការពិនិត្យឈាមដើម្បីស្វែងរកនៅកាមរោគផ្សេងៗដែលមានជារលាកថ្លើមក៏ដូចជាជំងឺអេដហើយនិងវីរុសផ្សេងៗដែលអាចកើតមានឡើងចាកំឡុងពេលដែលនាងខ្ញុំពពោះនឹងហើយនៅក្នុងកំឡុងពេលនាងខ្ញុំពពោះកូនអាយុ3ខែគឺខ្ញុំបានពិនិត្យឈាមមួយសាសទៀត
ដោយមើលអំពីរកឃើញដើម្បីរកឃើញថាកូនរបស់យើងដែលជាទ្រុក្នុងផ្ទៃហ្នឹងឲ្យដឹងថាគាត់មានសតិបញ្ញាពីកំណើតគាត់ហ្នឹងមានខ្សោយសតិបញ្ញាដែរឬអត់ដល់អញ្ចឹងដើម្បីផ្ទៀងផ្ទាត់ត្រូវការពិនិត្យឈាមម្ដងទៀតដើម្បីឲ្យប្រកាសថាកូនយើងនឹងមានសុខភាពល្អពេលត្បិតតែគាត់នៅក្នុងផ្ទៃហ្នឹងហើយមួយវិញទៀតគឺខ្ញុំក៏មានការថ្លឹងគីឡូចាថ្លឹងគីឡូជារៀងរាល់ខែពេលដែលយើងទៅហ្នឹងដើម្បីដឹងទម្ងន់យើងប៉ុណ្នេះហ្នឹងតើវាសមាមាត្រជាមួយនឹងសុខភាពយើងកម្ពស់យើងហើយនឹងកូនក្នុងផ្ទៃតើអាចនឹងមានហានិភ័យអីអត់នៅក្នុងកំឡុងនឹងដែរក៏មានការចាក់វ៉ាក់សាំងចាគឺមានចាក់វ៉ាក់សាំងដូចជាតេតាណូសនិងផ្ដាសាយដើម្បីការពារជំងឺមួយចំនួនពួកអីកំឡុងមានផ្ទៃពោះហ្នឹងគឺយើងអត់អាចពិសាថ្នាំបានផ្ដេសផ្ដាសទេចាដល់អញ្ចឹងគឺត្រូវទទួលការណែនាំពីគ្រូពេទ្យដល់ពេលអញ្ចឹងទៅឃើញថាកូនយើងហ្នឹងគឺមិនមានហានិភ័យអ្វីទៅសោះនៅក្នុងកំឡុងដែលយើងពោះហើយនៅក្នុងនោះក៏មានការពិនិត្យនៅជីពចរបេះដូងរាងកាយយើងច្រើនចាហើយនៅមានការពិនិត្យមើលច្រើនទៀតដើម្បីផ្ទៀងផ្ទាត់អំពីសុវត្ថិភាពកូននៅក្នុងផ្ទៃចាហើយក្នុងនោះលោកស្រីក៏បានសួរដែរថាហេតុអីបានជាចាំបាច់ត្រូវតែទទួលសេវាកម្មនោះចាសំណួរនេះគឺសំខាន់ណាស់គឺចាំបាច់កត្តាដែលចាំបាច់នោះគឺយើងលើកឡើងថាស្ត្រីមានផ្ទៃពោះគឺកំឡុងពេលហ្នឹងរាងកាយយើងមានបំរែបំរួលច្រើនហើយពេលដែលយើងមានផ្ទៃពោះយើងចង់ឲ្យខ្លួនយើងនិងកូនមានសុខភាពល្អនេះហើយជាកត្តាដែលចាំបាច់ត្រូវតែទទួលនៅសេវាកម្មទាំងអស់នោះហើយម្យ៉ាងទៀតពេលដែលយើងទៅទទួលសេវាកម្មនោះយើងអាចដឹងថាយើងអាចនឹងមានហានិភ័យអីកើតឡើងអត់អញ្ចឹងបើមានយើងត្រូវកាត់បន្ថយបែបម៉េចហើយយើងត្រូវទៅពិគ្រោះជាមួយពីណាឲ្យបានច្បាស់លាស់ហើយមួយវិញទៀតហ្នឹងពេលដែលខ្ញុំទៅទទួលសេវាហ្នឹងចាំបាច់បំផុតហ្នឹងគឺយើងទទួលបានការអប់រំពីក្រុមគ្រូពេទ្យដែលគ្រូពេទ្យក៏តែងតែជំរាបជូនអំពីការថែរក្សាសុខភាពបែបម៉េចកំឡុងពេលដែលយើងមានផ្ទៃពោះដើម្បីឲ្យកូននិងម្ដាយមានសុខភាពល្អឈានទៅដល់ថ្ងៃសម្រាលយ៉ាងមានប្រសិទ្ធភាពគុណភាពហើយយើងអត់មានហានិភ័យដែលអាចនឹងមានអីភ្លាមៗដែលយើងហាពិបាកក្នុងការគ្រប់គ្រងទេអញ្ចឹងមួយទៀតគឺរបបអាហារគឺជាកត្តាចាំបាច់មួយចាដែលយើងទាំងអស់គ្នាត្រូវតែស្វែងយល់ពីព្រោះរបបអាហារវាអាចធ្វើឲ្យយើងនិងកូនយើងមានសុខភាពល្អហើយក៏ជៀសផុតពីជំងឺមួយចំនួនពេលដែលយើងកំឡុងមានផ្ទៃពោះក្នុងចាហើយនឹងមានអត្ថប្រយោជន៍ជាច្រើនទៀតដែលជំរុញឲ្យជាកត្តាចាំបាច់កុំឲ្យយើងមានហានិភ័យច្រើនចាសំខាន់នោះគឺកត្តាហានិភ័យដែលយើងពិបាកជាងគេបំផុតដូចចាចាអរគុណណាស់លោកស្រីតើកន្លងទៅណាលោកស្រីធ្លាប់ទទួលបានការយល់ដឹងអ្វីខ្លះចំពោះសុខភាពស្ត្រីនោះហើយលោកស្រីទទួលការយល់ដឹងទាំងនោះពីទីណាចាកន្លងទៅនាងខ្ញុំបានយល់ដឹងបើសិនជាកំឡុងពេលមានផ្ទៃពោះហ្នឹងមុនមានផ្ទៃពោះយ៉ាងបាក់ពីមុនមានផ្ទៃពោះខ្ញុំតែងតែមានគម្រោងថាឆ្នាំណាខ្ញុំត្រូវយកបុតហើយកំឡុងយកបុតខ្ញុំត្រូវត្រៀមអ្វីខ្លះអញ្ចឹងមុននឹងពេលខ្ញុំទៅត្រៀមយកបុតគឺខ្ញុំបានទៅពិគ្រោះជាមួយគ្រូពេទ្យដល់ពេលហើយខ្ញុំត្រូវពិគ្រោះថាពេលដែលខ្ញុំត្រៀមប្រហែលខែទៀតអញ្ចឹងខ្ញុំគួរតែភាសាជាមួយគាត់ត្រូវឆែកសុខភាពបែបម៉េចហើយយើងមានសុខភាពល្អយើងគួរតែប្រហែលខែទៀតអាចយកកូនបានហើយកំឡុងពេលហ្នឹងតើយើងត្រូវធ្វើអ្វីខ្លះជាមួយនឹងគ្រួសារចាអញ្ចឹងគឺខ្ញុំក្រោយពេលដែលពិនិត្យសុខភាពហើយគេមានផ្ដល់ថ្នាំឲ្យយើងដើម្បីញ៉ាំដើម្បីថាពេលដែលយើងមានកូនមកអាចកូនឆ្លាតកូនស្អាតគួរឲ្យស្រឡាញ់តាមតែចិត្តពុកម្ដាយយើងចង់បានណាចាហើយដល់ទៅពេលខ្ញុំមានផ្ទៃពោះទៀតខ្ញុំបានទទួលការយល់ដឹងច្រើនពេលដែលខ្ញុំទៅដល់ទៅកម្មវិធីពេទ្យគឺទទួលការអប់រំណែនាំពីគ្រូពេទ្យកំណុំមានផ្ទៃពោះហើយម្យ៉ាងទៀតក៏បានដឹងអំពីបណ្ដាញផ្សព្វផ្សាយមួយចំនួនពីការថែរក្សាគភ៌តែយើងគួរតែទៅពិនិត្យនៅឯមន្ទីរពេទ្យចំនួនប្រមាណដងពេលដែលយើងកំឡុងមានផ្ទៃពោះហ្នឹងចាដោយរដ្ឋាភិបាលក៏ដូចជាក្រសួងសុខាភិបាលក៏បានហើយបានជម្រាបជូនទៅដល់ប្រជាពលរដ្ឋយើងដែរថាយ៉ាងតិចណាស់ក៏4ដងកំឡុងពេលយើងមានផ្ទៃពោះក៏ប៉ុន្តែខ្ញុំទទួលបានលើសហ្នឹងដើម្បីប្រកបវិជ្ជាព្រោះអីថាដើម្បីកាន់តែមានសុវត្ថិភាពអញ្ចឹងខ្ញុំក៏បានទៅកំឡុងមានផ្ទៃពោះហ្នឹងគឺខ្ញុំបានទៅពិនិត្យសុខភាពជាទៀងទាត់ហើយក៏ទទួលការណែនាំពីគ្រូពេទ្យពីបងប្អូនជុំវិញខ្លួនផងដែរដើម្បីយើងដឹងថាដើម្បីឲ្យសុវត្ថិភាពដល់ពេលហើយចិត្តដល់ថ្ងៃសម្រាលដល់វិជាទៅដល់ថ្ងៃសម្រាលទៀតគឺខ្ញុំត្រូវរត់តែយល់ដឹងបន្ថែមទៀតស្រាវជ្រាវខ្លួនឯងផងអីផងហើយយើងសាកសួរព័ត៌មានមួយចំនួនផងពីគ្រូពេទ្យបើយើងមានចម្ងល់ហើយអ្វីដែលខ្ញុំចង់ចែកជូនប្រជាពលរដ្ឋឲ្យមានការយល់ដឹងនេះគឺយើងត្រូវស្រាវជ្រាវបន្ថែមទៀតចាដើម្បីឲ្យយើងនឹងដឹងថាតើពេលដែលយើងកំឡុងយើងចង់បានកូន
យើងពេលពពោះហើយនឹងក្រៅសម្រាលតើយើងគួរតែថែរក្សាសុខភាពបែបម៉េចដើម្បីឲ្យកូននិងម្ដាយមានសុខភាពល្អហើយមានសុវត្ថិភាពហើយកូនកើតមករឹងមាំល្អចាហើយចំពោះប្រភពព័ត៌មានដែលខ្ញុំទទួលបានហ្នឹងគឺច្រើនចាកន្លងមកហ្នឹងដោយសារតែខ្ញុំចង់បានកូនតែដោយសារតែមានបញ្ហាសុខភាពយើងពិបាកមានកូនតែអញ្ចឹងហើយខ្ញុំតែងតែស្រាវជ្រាវទី1គឺខ្ញុំទទួលបានព័ត៌មានពីបងប្អូនក្រុមគ្រួសារមិត្តភ័ក្តិតាមបណ្ដាសង្គមផ្សេងៗជាពិសេសគឺទូរទស្សន៍តែម្ដងចាខ្ញុំតែងតែតាមដានមើលនៅកម្មវិធីផ្សេងៗក្នុងនោះក៏មានកម្មវិធីអិសរាជជនឆ្នាំថ្នាក់ជាតិផងដែរដែលមានការផ្ដួចផ្ដើមដោយសម្ដេចគតិប្រមុខបុរាណហ៊ុនសែនចាដែលលោកជាប្រធានគណៈកម្មការក្រមកម្ពុជាហើយក៏ជាចាអិសរាជជនឆ្នាំថ្នាក់ជាតិផងដែរចាដូច្នេះហើយតែងតែមើលនៅកម្មវិធីនោះដែលទទួលការអប់រំច្រើនលើកកម្ពស់នៅសុខភាពមាតានិងទារកហើយកត្តាជំរុញអស់នេះហើយខ្ញុំតែងតែបន្តមើលឥឡូវថ្ងៃនេះបានខ្លាចជាវិក្មិនទៀតចាដល់ពេលបានខ្លាចជាវិក្មិនខ្ញុំគិតថានឹងសប្បាយចិត្តអាចចែករំលែកអ្វីជាបទពិសោធន៍ផ្ទាល់ខ្លួនអញ្ចឹងក៏សូមឲ្យបងប្អូនប្រជាពលរដ្ឋមេត្តាក្នុងការស្វាស្វែងយល់ព្រោះបច្ចុប្បន្ននេះមិនថារាជរដ្ឋាភិបាលចានិងបណ្ដាដៃគូទេគឺតែងតែនាំគ្នាលើកកម្ពស់នៅសុខភាពមាតានិងទារកក្នុងនោះក៏មានសម្ដេចគតិប្រមុខបុរាណហ៊ុនសែនចាដែលលោកតែងតែជំរុញលើកទឹកចិត្តហើយតែងតែអំពាវនាវជាពិសេសគឺក្នុងទិវាចាទិវាសុខភាពមាតានិងទារកតែម្ដងចាថ្ងៃ21កុម្ភៈចាលោកស្រីដែលតែងតែគាត់ផ្ដាំផ្ញើសារលិខិតអំពីវិនិយោគមួយចំនួនជូនទៅដល់ប្រជាពលរដ្ឋយើងកុំឲ្យមានការធ្វេសប្រហែសចំពោះសុខភាពចាសូមអរគុណចាអរគុណណាស់លោកស្រីជាបទពិសោធន៍កន្លងមកនេះថាតើស្ត្រីមានផ្ទៃពោះក៏ដូចជាពេលសម្រាលនោះតើនឹងជួបនៅសញ្ញាគ្រោះថ្នាក់អ្វីខ្លះដែរហើយប្រសិនបើមានសញ្ញាគ្រោះថ្នាក់ទាំងនោះថាតើគាត់គួរតែទៅពិគ្រោះជាមួយនឹងអ្នកណាដែរសូមជឿចាកំឡុងជាបទពិសោធន៍រៀងខ្ញុំដោយសារតែកំឡុងខ្ញុំមានផ្ទៃពោះមិនថាយើងមានបញ្ហាទេតែងតែមានតិចតួចអញ្ចឹងពេលដែលស្ត្រីកំឡុងពេលមានផ្ទៃពោះគឺអាចមានបញ្ហាមួយចំនួនកើតឡើងដូចជាមានការធ្លាក់ឈាមចាការចង់ក្អួតអីមួយចំនួនហើយនៅក្នុងហ្នឹងកត្តាដែលសំខាន់ហ្នឹងគឺខ្លាចមានកម្មរោគកម្មអីនៅទ្វារមាសដែលយើងអាចកាត់មានឡើងចាហើយទឹកភ្លោះយើងក៏ត្រូវសង្កេតមើលហើយមានបញ្ហាមួយចំនួនហ្នឹងក្តៅខ្លួនខ្លាំងអ្នកខ្លះគាត់ដល់ថ្នាក់ការប្រើថ្នាំដាក់ដឹងខ្លួនទៅប៉ះពាល់ដល់កូនហើយអ្នកខ្លះទៀតគឺស្លេកស្លាំងគាត់ស្លេកខ្លាំងច្រើនចាដោយសារតែអីបញ្ហាមួយចំនួនគឺដោយសារគាត់អត់បានទទួលនៅថ្នាំជាតិដែកដែលមណ្ឌលសុខភាពផ្ដល់ជូនឲ្យគាត់អត់បានលេបឲ្យគ្រប់គ្រាន់អញ្ចឹងធ្វើឲ្យគាត់មានបញ្ហាស្លេកស្លាំងខ្សោយកម្លាំងហើយពេលខ្លះទៅអាចប្រឈមដល់កូនទៀតមានពិការភាពចាអាហ្នឹងក្នុងកំឡុងក្នុងផ្ទៃពោះហ្នឹងពេលខ្លះគាត់អត់ដឹងថាយើងគួរធ្វើបែបម៉េចទេតើចំណុចណាអាចប្រឈមនឹងគ្រោះថ្នាក់ពេលខ្លះមានចំណុចជិះវៀងតែយើងអត់បានដឹងអញ្ចឹងចំណុចដែលពេលកំឡុងមានផ្ទៃពោះគ្រោះថ្នាក់ជាងគេហ្នឹងគឺការសង្កេតមើលទៅលើការធ្លាក់ឈាមច្រើនជាងគេតែម្ដងតាមនេះខ្ញុំបានដឹងចាគឺការធ្លាក់ឈាមការរបបតង់សុកនៅក្នុងខែដំបូងចាហើយមួយទៀតហ្នឹងគឺសុករំកកូននេះនឹងតាំងពី3ខែអ្នកខ្លះក៏មានដែរសម្រាប់នាងខ្ញុំជាបទពិសោធន៍គឺនាងខ្ញុំកំឡុងពេល2ខែខ្ញុំចាប់ផ្ដើមមើលហើយចូលដល់3ខែយើងមើលទៅឃើញសុករំកកូនតាំងពីខែទី3តែម្ដងហើយគាត់រៀងចង់ធ្លាក់ចុះមកក្រោមចាខុសពីធម្មតាគាត់នៅខាងលើទេនឹងជាបញ្ហាខ្ញុំផ្ទាល់ដែលខ្ញុំចង់ចែករំលែកអញ្ចឹងអានឹងគឺជាបញ្ហាកំឡុងមានផ្ទៃពោះហើយដល់ទៅពេលសម្រាលអញ្ចឹងពេលដែលយើងមានបញ្ហាហើយតែយើងគួរតែថែទាំបែបម៉េចអញ្ចឹងពេលដែលកំឡុងពេលដែលសម្រាលហានិភ័យចំពោះស្ត្រីមានផ្ទៃពោះហ្នឹងគឺពេលខ្លះអត់ទាន់ឈឺពោះទេតែទឹកភ្លោះគាត់គឺចាប់ដើមចាទឹកភ្លោះគាត់ចាប់ផ្ដើមប្រែប្រួលហូរធ្លាក់ចេញមកអញ្ចឹងទៅចាហើយមួយទៀតធ្លាក់ឈាមខ្លាំងធ្លាក់ឈាមខ្លាំងក៏ប៉ុន្តែគាត់អត់ទាន់សម្រាលទេអត់ទាន់ឈឺពោះតែឈាមគាត់ធ្លាក់ច្រើនតែត្រូវការផ្ដល់ឈាមហ្នឹងព្រោះអីពេលដែលយើងត្រៀមនឹងសម្រាលតែងតែត្រៀមឈាមពេលខ្លះមានហានិភ័យពេលហ្នឹងពេលខ្លះយើងអត់ដឹងសោះយើងការពារត្រីមាសទី1ត្រីមាសទី2អីដល់ពេលត្រីមាសទី3ហានិភ័យឡើងមកភ្លាមដោយសារតែយើងមានជំងឺផ្សេងអត់ដឹងពេលដែលយើងអត់បានទទួលការប្រឹក្សាដូចខ្ញុំលើកចំណុចទី1អញ្ចឹងតើសេវាកម្មទាំងអស់នោះយើងអត់បានទទួលទេយើងអត់បានទៅពិនិត្យផ្ទៃពោះអត់បានអីដល់ទៅពេលហានិភ័យកូននៅក្នុងផ្ទៃហ្នឹងពេលខ្លះអាចស្លាប់ក្នុងពោះក៏មានអ្នកខ្លះកូនរបស់គាត់ហ្នឹងខ្សោយសតិបញ្ញាបាត់ទៅហើយនៅក្នុងពោះអ្នកខ្លះហ្នឹងពិនិត្យទៅគឺគាត់អត់មានស្មារតីគាត់មានរុនគូទេប៉ុន្តែគាត់អត់បានមើលទេដល់កូនកាប់មកធ្វើអី
របស់កំហើយហ្នឹងគឺរុនគូតកូនគាត់ក៏អត់មានចាហើយឲ្យទៅឆែបមាត់អីមួយចំនួននេះជារបស់កំហើយមួយដែលបងប្អូនប្រជាពលរដ្ឋគាត់បានស្វែងយល់គាត់គិតថាជាពិសេសគឺចំពោះដែលស្ត្រីមេដាដែលគាត់មានកូនច្រើនហើយអញ្ចឹងកូនទី3ទី4មិនទៅទេព្រោះលើកទី1យើងទទួលបានប្រឹក្សាហើយយើងបានអប់រំពីទទួលការអប់រំពីគ្រូពេទ្យអញ្ចឹងយើងដឹងច្រើនអំពីកូនអញ្ចឹងគាត់អត់ទៅចាំដល់ថ្ងៃចិត្តសម្រាប់ទៅហ្មងដល់ពេលទៅហើយមានហានិភ័យចាកូនគ្រប់ខែហើយអត់កើតអញ្ចឹងគាត់ប្រឈមនឹងការវះតែដល់ពេលខ្លះគាត់ដល់ថ្ងៃបើឈឺពោះខ្លាំងរយៈពេល12 13ម៉ោងហើយនៅតែអត់ព្រមបើកទ្វារមាសទៀតដល់អញ្ចឹងធ្វើឲ្យគាត់មានបញ្ហាអញ្ចឹងមានហានិភ័យពេលហ្នឹងគឺត្រូវតែមានគ្រូពេទ្យជំនាញនិងឯកទេសនៅក្បែរបើអត់មានទេហានិភ័យគាត់គឺមានខ្ពស់អាចមេដានិងទារកក្នុងផ្ទៃគឺមានបញ្ហាប្រឈមដល់គ្រោះថ្នាក់អរគុណច្រើនចាអរគុណច្រើនណាស់លោកស្រីចាអរគុណដែលបានផ្ដល់និងចែករំលែកនៅបទពិសោធន៍យ៉ាងក្បោះក្បាយសម្រាប់កំឡុងពេលពពោះក៏ដូចជាការសម្រាលក្តីដូច្នេះជាបន្តនេះខ្ញុំសូមគោរពអញ្ជើញលោកស្រីនិងទូរទស្សនិកជនតាមដានទស្សនារឿងរ៉ាវនៅក្នុងវគ្គទី2របស់យើងសូមអញ្ជើញចាយោងតាមគោលនយោបាយជាតិស្តីពីសុខភាពមាតាទារកនិងកុមារនៅអំឡុងពេលមានផ្ទៃពោះស្ត្រីជាមាតាគ្រប់រូបត្រូវទទួលការមកពិនិត្យផ្ទៃពោះយ៉ាងតិច4ដងដើម្បីដឹងពីសុខភាពម្ដាយនិងកូនក្នុងផ្ទៃរកឲ្យឃើញនូវសញ្ញាគ្រោះថ្នាក់និងព្យាបាលឲ្យទាន់ពេលវេលាដើម្បីទទួលបានការចាក់វ៉ាក់សាំងតេតាណូសថ្នាំជាតិដែកទទួលដំបូន្មានពីបុគ្គលិកសុខាភិបាលអំពីការបរិភោគអាហារបំផុតបន្ថែមអំពីអនាម័យខ្លួនប្រាណការបំបើកដោះកូនពេលវេលាសម្រាលនិងកន្លែងសម្រាលដែលរំពឹងទុកក្រោយពេលសម្រាលបិទរួចអ្នកម្ដាយក៏ត្រូវយកចិត្តទុកដាក់យ៉ាងខ្លាំងក្នុងការថែទាំសុខភាពរបស់ខ្លួនឡើងវិញដើម្បីជៀសវាងពីគ្រោះថ្នាក់ដល់អាយុជីវិតព្រមទាំងបញ្ហានានាដែលអាចជះឥទ្ធិពលចំពោះការពពោះលើកក្រោយបញ្ហាសុខភាពស្ត្រីក្រោយសម្រាលគឺអាចកើតមានឡើងចាប់ពីការសម្រាលរួចភ្លាមរហូតដល់សប្តាហ៍ទី8ឬអាចយូរជាងនេះចាជាទូទៅស្ត្រីរបស់យើងដែលគាត់បានមកទទួលសេវាហ្នឹងគឺគាត់មានភាពងាយស្រួលដោយសារយើងមានបុគ្គលិកដែលគាត់ទទួលរាក់ទាក់គាត់ជូនភ្ញៀវទៅដាក់ទៅតាមផ្នែកដែលគាត់ពិនិត្យមួយហើយនឹងមួយទៀតដោយសារយើងមានគ្រូពេទ្យដែលគាត់បានបញ្យល់ណែនាំពីបញ្ហាសុខភាពផ្នែកផ្ទៃពោះនិងការថែទាំផ្ទៃពោះហើយថែទាំក្រោយសម្រាលតាមរបៀបវ៉ាក់សាំងហ្នឹងគាត់បានពន្យល់ចាក់វ៉ាក់សាំងកូនឲ្យគាត់បានមកពិនិត្យឲ្យបានទៀងទាត់តាមពេលវេលាការណាត់របស់គ្រូពេទ្យអញ្ចឹងគាត់មានការជឿជាក់ហើយនឹងមានទំនុកចិត្តដោយសារយើងឃើញថាគ្រូពេទ្យយើងបានយកចិត្តទុកដាក់ហើយនឹងគ្រូពេទ្យដែលគាត់មានជំនាញច្បាស់លាស់ដើម្បីធ្វើឲ្យគាត់មកទទួលសេវានឹងបានល្អក្នុងអំឡុងពេលនៃការពពោះរយៈពេល9ខែ10ថ្ងៃស្ត្រីជាមេដាអាចនឹងជួបប្រទះនៅបញ្ហានានាដែលនឹងអាចកើតឡើងដោយមិនបានរំពឹងទុកដោយសារការប្រែប្រួលទៅតាមដំណាក់កាលនីមួយៗក្នុងនោះសញ្ញាគ្រោះថ្នាក់មួយចំនួនដែលអាចគំរាមកំហែងដល់សុខភាពម្ដាយនិងកូនក្នុងផ្ទៃដែលមេដាត្រូវយកចិត្តទុកដាក់និងត្រូវតាមដានសុខភាពសញ្ញាទាំងនោះមានដូចជាការធ្លាក់ឈាមការក្អួតចង្អោរធ្ងន់ធ្ងរចលនារបស់ទារកធ្លាក់ចុះអាការៈឈឺខុសធម្មតានិងគ្រុនផ្ដាសាយជាដើមពាក្យថាចាញ់កូនគឺមានន័យថាស្ត្រីគាត់ដឹងថាចាញ់កូនតែយើងត្រូវគិតថាសញ្ញាអីដែលស្ត្រីគាត់ដឹងថាចាញ់កូនវាមានតែសញ្ញាចង្អោរនិងក្អួតអានឹងវាជារោគសញ្ញាទូទៅនៃស្ត្រីមានផ្ទៃពោះហើយនៅពេលដែលគាត់មានផ្ទៃពោះគឺគាត់ចង្អោរក្អួតគាត់ដឹងថាគាត់មានផ្ទៃពោះហើយបូកជាមួយនឹងការបាត់រដូវមួយទៀតហើយអាចង្អោរក្អួតដែលមាននៅលើស្ត្រីហ្នឹងវាមានប្រហែលប្រមាណជា 75% ប៉ុន្តែការក្អួតហ្នឹងវាមិនធ្វើឲ្យស្ត្រីហ្នឹងមានបញ្ហាអីទេដោយសារមានការបម្រែបម្រួលអរម៉ូននៅអំឡុងពេលគាត់មានផ្ទៃពោះហ្នឹងគឺវាធ្វើឲ្យអរម៉ូនហ្នឹងវាផ្លាស់ប្ដូរធ្វើឲ្យគាត់មានការចាញ់កូនដែលវាមានចង្អោរក្អួតនឹងឯងប៉ុន្តែអាការចង្អោរក្អួតហ្នឹងប្រសិនបើយើងប្រហែលយើងអត់បានតាមដានយើងអត់បានមើលវាអាចកាលណាក្អួតចង្អោរធ្ងន់ធ្ងរទៅវាធ្វើឲ្យបាត់បង់ជាតិទឹកហើយនឹងបាត់បង់ទម្ងន់ការបាត់បង់ជាតិទឹកនិងការបាត់បង់ទម្ងន់ហ្នឹងបើសិនជាទុករយៈពេលយូរទៅទៀតវាអាចធ្វើឲ្យគាត់មានបញ្ហាកង្វះជាតិទឹកវាធ្វើឲ្យមានបញ្ហាមួយគេហៅថាស្ទះសរសៃឈាមវ៉ែនជ្រៅនិងទារកសម្រាលមកវាអត់គ្រប់គីឡូឬក៏កង្វះវីតាមីនបើសិនបើគាត់ក្អួតនឹងធ្ងន់ធ្ងរមានបាត់បង់ជាតិទឹកហើយនឹង
បាត់បង់ទម្ងន់យើងត្រូវណែនាំគាត់ឲ្យមកមន្ទីរពេទ្យដើម្បីទទួលយកការព្យាបាល ស្ត្រីជាមេដានទាំងអស់ត្រូវយកចិត្តទុកដាក់ខ្ពស់ក្នុងការពិនិត្យនិងពិគ្រោះជាមួយគ្រូពេទ្យនៅពេលមានផ្ទៃពោះនិងពេលសម្រាប់បត់រួចដើម្បីចូលរួមទប់ស្កាត់អត្រាមរណមាតានិងទារកនៅក្នុងប្រទេសកម្ពុជាឲ្យកាន់តែប្រសើរឡើងក្នុងនោះពេលវេលាកំណត់ដែលស្ត្រីត្រូវមកពិនិត្យផ្ទៃពោះមុនពេលសម្រាលមានការពិនិត្យផ្ទៃពោះលើកទី1នៅមុន16សប្តាហ៍ការពិនិត្យលើកទី2នៅចន្លោះ24ទៅ28សប្តាហ៍ការពិនិត្យលើកទី3នៅចន្លោះ32ទៅ38សប្តាហ៍ការពិនិត្យលើកទី4គួរចន្លោះពី36ទៅ38សប្តាហ៍សម្រាប់ការពិនិត្យសុខភាពក្រោយពេលសម្រាលគួរធ្វើឡើងនៅ3ដំណាក់កាលសំខាន់គឺដំណាក់កាលទី1បន្ទាប់ពីសម្រាលរួចរហូតដល់24ម៉ោងក្រោយដំណាក់កាលទី2 24ម៉ោងក្រោយសម្រាលរហូតចេញពីមន្ទីរពេទ្យពី5ទៅ7ថ្ងៃដំណាក់កាលទី3បន្ទាប់ពីចេញពីមន្ទីរពេទ្យរហូតដល់6ទៅ8សប្តាហ៍ ជាចុងក្រោយគឺខ្ញុំក៏សំណូមពរឲ្យបងប្អូនស្ត្រីជាមេដាទាំងអស់គាត់ចូលរួមទទួលសេវាពិនិត្យសុខភាពនិងចាក់ថ្នាំបង្ការនិងថែទាំក្រោយសម្រាលនឹងឲ្យបានគ្រប់គ្នានិងដើម្បីកាត់បន្ថយនៅបញ្ហាអត្រាមរណភាពម្ដាយនិងទារកដើម្បីឲ្យគាត់សម្រាលនឹងមានសុវត្ថិភាពហើយឲ្យគាត់មកសម្រាលនៅតាមមន្ទីរពេទ្យដែលមានគ្រូពេទ្យជំនាញដើម្បីកាត់បន្ថយនៅការគ្រោះថ្នាក់ទាំងម្ដាយទាំងកូនអញ្ចឹងយើងអាចមានសុវត្ថិភាពទាំងម្ដាយទាំងកូនហើយគាត់អញ្ជើញមកទទួលសេវានៅតាមមន្ទីរពេទ្យធំទីពេទ្យដែលគាត់ពេញចិត្តនឹងគាត់មកទទួលសេវាចា៎ ចាសូមអរគុណបន្ទាប់ពីបានទស្សនានៅរឿងរ៉ាវនៅក្នុងវគ្គទី2របស់យើងនេះតើលោកស្រីយល់ឃើញថាការយកចិត្តទុកដាក់ចំពោះសុខភាពស្ត្រីនិងកុមារនេះមានអត្ថប្រយោជន៍យ៉ាងណាខ្លះដែរចំពោះគ្រួសារក៏ដូចជាសង្គមជាតិនោះចាចំពោះការយកចិត្តទុកដាក់ទៅលើស្ត្រីក៏ដូចជាកុមារហ្នឹងគឺមានសារៈសំខាន់ណាស់លោកអ្នកនាងប្រហែលជាបានជ្រាបហើយបើសិនជាសម្រាប់ស្ត្រីវិញដែលគាត់កំឡុងមានផ្ទៃពោះកំអីហ្នឹងគឺត្រូវការយកចិត្តទុកដាក់ខ្ពស់ដើម្បីមានសុខភាពល្អពេលដែលគាត់មានសុខភាពល្អធ្វើឲ្យក្នុងផ្ទៃគឺកាន់តែមានសុខភាពល្អអញ្ចឹងពេលដែលគាត់សម្រាលចេញមកគឺមានសុខភាពល្អមាំមួនដែលកត្តាសុខភាពល្អនេះហើយដែលធ្វើឲ្យគ្រួសារគាត់សម្រាប់គ្រួសារហ្នឹងគឺមិនបាត់ចំណាយថវិកាមិនចាំបាច់ចំណាយពេលវេលាខាតពេលដើម្បីមើលថែស្ត្រីរូបនោះទេឬក៏កុមារនោះហើយម្យ៉ាងទៀតហ្នឹងយើងដឹងហើយមិនថាជាកុមារគាត់ជាទំពាំងស្នងឫស្សីបើសិនជាយើងបានយកចិត្តទុកដាក់ទៅលើគាត់ច្រើននោះធ្វើឲ្យសង្គមជាតិយើងក៏មានការអភិវឌ្ឍធនធានមនុស្សកាន់តែខ្ពស់ដោយសារតែពេលដែលគាត់សុខភាពល្អរឹងមាំនោះគឺធ្វើឲ្យគាត់មានបញ្ញាឆ្លៀសវៃមិនឈឺច្រើនធ្វើឲ្យគាត់មានឱកាសរៀនសូត្របានច្រើនមានឱកាសស្គាល់គេមានឱកាសទៅទីតាំងដែលច្រើនដែលមិនចាំបាច់យើងស្គីងសម្រាកលើក្រែពេទ្យដែលធ្វើឲ្យគាត់មិនមានចំណេះដឹងហើយពេលខ្លះអាចឈានទៅដល់ពិការភាពអញ្ចឹងការយកចិត្តទុកដាក់ទៅលើមាតាជាស្ត្រីក៏ដូចជាកុមារនោះគឺជាការអភិវឌ្ឍធនធានមនុស្សមួយដ៏សំខាន់ហើយក៏ជាចលករមួយដើម្បីអភិវឌ្ឍនៅសង្គមជាតិយើងមិនថាគ្រួសារឬក៏សង្គមជាតិប្រទេសជាតិយើងទេកាន់តែមានធនធានកាន់តែល្អរឹងមាំដើម្បីជួយអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែរីកចម្រើនបន្ថែមទៀតចា៎ចាអរគុណណាស់លោកស្រីជាសំណួរចុងក្រោយហើយថាលោកស្រីយល់ថារាជរដ្ឋាភិបាលបានយកចិត្តទុកដាក់យ៉ាងណាខ្លះចំពោះសុខភាពស្ត្រីនិងកុមារនោះចាសូមអញ្ជើញតាមអានេះខ្ញុំសូមជាដំបូងសូមគោរពថ្លែងអំណរគុណទៅដល់សម្ដេចជ័យហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាការយកចិត្តទុកដាក់របស់គាត់គឺកំឡុងលើកឧទាហរណ៍របស់នាងខ្ញុំផ្ទាល់កំឡុងខ្ញុំមានផ្ទៃពោះហ្នឹងមិនដូចខ្ញុំលើកមុនអញ្ចឹងគឺជាពេលដែលកូវីដកំពុងតែផ្ទុះចាពេលនោះក៏ខ្ញុំបានឆ្លងនៅជំងឺ COVID-19 កំឡុងពេលដែលខ្ញុំក៏ពពុះកូនអាយុបាន73ខែហើយដោយសារតែខ្ញុំទទួលបានវ៉ាក់សាំងមុននឹងមានកូនខ្ញុំបានវ៉ាក់សាំងចំនួន2លើកខ្ញុំចាប់ផ្ដើមមានកូនតែម្ដងតែបើតែខ្ញុំពិបាកមានកូនរយៈពេល5ឆ្នាំតែទទួលបានវ៉ាក់សាំងហើយខ្ញុំបាច់ទៅជាខែក្រោយមកខ្ញុំមានកូនដល់ពេលមានកូនហើយខ្ញុំគិតថាមិនគួរឲ្យជឿដល់ទៅពេលហើយដល់ពេលខ្ញុំ
ធ្វើសម្រាប់នៅផ្ទះពេលដែលខ្ញុំពោពោះដល់ចឹងពេលខ្ញុំស្រាប់នៅផ្ទះហ្នឹងខ្ញុំក៏បានឆ្លងពីបងនៅផ្ទះចាដែលគាត់រៀបចំបាយម្ហូបឲ្យយើងពេលដែលកំឡុងដែលឆ្លងនឹងហើយគឺថាប្រហែលជាមានហានិភ័យខ្ពស់សម្រាប់ខ្ញុំហើយពិបាកមានកូនហើយមកមានកូវីដទៀតអញ្ចឹងពេលដែលមានជំងឺកូវីដចូលមកមិនដឹងថាកូនខ្ញុំមានគ្រោះថ្នាក់ដល់ជីវិតដូចគេដែរឬអត់ព្រោះខ្ញុំឃើញគេផ្សេងគឺមានគ្រោះថ្នាក់ដល់ជីវិតដល់ទៅពេលហើយខ្ញុំក៏បានថែទាំសុខភាពតាមដែលក្រសួងសុខាភិបាលតែងតែប្រកាសដើម្បីទទួលបានសុខភាពហើយពេលដែលយើងមុននឹងចង់បានកូនអីគួរតែយើងទទួលចាក់វ៉ាក់សាំងហើយពេលដែលចាក់វ៉ាក់សាំងហើយយើងឆ្លងកូវីដក៏មិនមានបញ្ហាប្រឈមខ្ពស់ដែរគ្រាន់តែជាជំងឺធម្មតាជំងឺមួយដែលចូលមករាងកាយយើងប៉ុន្តែយើងមានប្រព័ន្ធធាតុផ្សំហើយយើងអាចប្រឆាំងគ្នាបានអញ្ចឹងយើងស៊ាំអត់មានបញ្ហាខ្ពស់ទេពេលនេះខ្ញុំក៏បានកាត់ចិត្តថាអត់អីទេអញ្ចឹងកូនរបស់ខ្ញុំនៅមានសុខភាពល្អហើយពេលនេះខ្ញុំនឹកឃើញដល់មុនគេគឺសម្រាប់ចូលតែម្ដងចាគឺលោកដោយសារលោកទៅកូនខ្ញុំមានសុវត្ថិភាពដោយសារលោកទៅខ្ញុំជាម្ដាយមានសុវត្ថិភាពរហូតដល់សម្រាប់កូនដោយសុវត្ថិភាពហើយនេះក៏ជាផ្នែកមួយជាបទពិសោធន៍របស់ខ្ញុំទេក៏ប៉ុន្តែអ្វីដែលខ្ញុំទទួលបានដឹងច្រើនជាងនោះគឺរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់ខ្ពស់ណាស់នៅក្នុងការលើកកម្ពស់សុខុមាលភាពរបស់មាតានិងទារកចានៅក្នុងនោះគឺតាមរយៈដែលខ្ញុំឃើញហ្នឹងបទពិសោធន៍ខ្ញុំគឺពេលដែលខ្ញុំទៅការមន្ទីរពេទ្យមូលដ្ឋានហ្នឹងគឺទៅមន្ទីរពេទ្យរដ្ឋគឺខ្ញុំបានឃើញនៅផ្ទាំងប៉ាណូចាគឺគេបានដាក់ឲ្យផ្ទាំងនៅតាមជញ្ជាំងរបស់មន្ទីរពេទ្យរដ្ឋហ្នឹងតើប្រាក់ចាប់ពេលដែលយើងមានផ្ទៃពោះហ្នឹងតើត្រូវចំណាយថវិកាមើលឲ្យអស់ប្រមាណហើយចំពោះកម្មការនីហ្នឹងតើគាត់ត្រូវបង់ប្រាក់ទេហើយគាត់ទទួលបានអត្ថប្រយោជន៍អីវិញអញ្ចឹងគ្រូពេទ្យពេលដែលខ្ញុំទៅដល់គាត់សួរថាបងអូនធ្វើការងារអីជាកម្មការនីទេបើសិនជាកម្មការនីគឺមានថវិកាជូនទៅទៀតចាពិនិត្យម្ដងបានចំនួនប្រមាណម៉ឺនហើយបានដល់លើកប្រមាណហើយកូននឹងទទួលបានវ៉ាក់សាំងចំនួនប្រមាណមុខដើម្បីមានសុវត្ថិភាពកុំឲ្យមានជំងឺផ្សេងចាហើយនៅក្នុងនោះនឹងអ្វីដែលពិសេសហ្នឹងគឺគាត់ថាពេលដែលយើងមានកំឡុងមានផ្ទៃពោះហ្នឹងគឺអាចចេញមុនម៉ោងចំពោះដែលយើងធ្វើជាកម្មការនីហើយយើងទទួលបានថវិកាហ្នឹងគឺលើសពី 100% ដូចជា 120% ទៀតកំឡុងមានផ្ទៃពោះសម្រាប់កម្មការនីអញ្ចឹងតាំងពីចាប់ផ្ដើមពោះកំឡុងពេលមានផ្ទៃពោះក្រៅសម្រាលរហូតដល់កូន2ឆ្នាំរាជរដ្ឋាភិបាលកម្ពុជាលោកបានដាក់គោលនយោបាយមួយចំនួនដែលផ្ដោតសំខាន់គឺក្នុងការលើកកម្ពស់សុខភាពរបស់មាតានិងទារកដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋគាត់យល់ដឹងខ្ពស់ម្យ៉ាងទៀតនាងខ្ញុំបានដឹងព័ត៌មានមួយចំនួនតាមក្រសួងសុខាភិបាលដោយសារគាត់ថាបច្ចុប្បន្នក៏ដូចជាកន្លងមកគឺរាជរដ្ឋាភិបាលតែងតែយកចិត្តទុកដាក់ខ្ពស់ក្នុងការលើកកម្ពស់សុខភាពមិនថាមាតានិងទារកទេគឺទូទៅធ្វើយ៉ាងម៉េចលើកកម្ពស់សុខុមាលភាពរបស់ប្រជាពលរដ្ឋកាន់តែល្អកាលណាគឺធនធានមនុស្សកាន់តែល្អในការហ្នឹងដូច្នេះការជួយទៅលើសុខភាពមាតានិងទារកគឺមានច្រើនសម្រាប់រដ្ឋាភិបាលប៉ុន្តែនៅក្នុងនោះនេះខ្ញុំក៏បានទទួលចានៅការលើកទឹកចិត្តផងដែរមួយចំនួនពេលដែលខ្ញុំកំឡុងមានផ្ទៃពោះហើយមានបញ្ហាប្រឈមហ្នឹងហើយខ្ញុំក៏បានមើលតាមកញ្ចក់ទូរទស្សន៍មួយចំនួននិងបានតាមប្រព័ន្ធផ្សព្វផ្សាយគឺបានដឹងអំពីកម្មវិធីអិសរាជជនឆ្នើមថ្នាក់ជាតិហ្នឹងដែលមានសម្ដេចអតិប្របុរនីហ៊ុនសែនជាប្រធានហើយក៏ជាអិសរាជជនឆ្នើមថ្នាក់ជាតិលោកបានផ្សព្វផ្សាយច្រើនអំពីការលើកកម្ពស់ត្បិតតែគាត់សម្ដេចលោកមិនបានចូលរួមផ្ទាល់ក៏ប៉ុន្តែគាត់បានចូលរួមតាមរយៈការអប់រំផ្សព្វផ្សាយលើកកម្ពស់សុខភាពចាអញ្ចឹងការលើកកម្ពស់សុខភាពការយល់ដឹងទៅដល់ប្រជាពលរដ្ឋទៅតាមភូមិចំនួនហ្នឹងគឺបានចូលរួមចំណែកធ្វើឲ្យគាត់មកទទួលសេវាសុខភាពនៅឯមណ្ឌលសុខភាពឬក៏តាមមូលដ្ឋានសុខភាពមួយចំនួនហើយពេលហ្នឹងមកដល់នោះក៏មានទទួលបានប្រាក់កម្រៃជាការលើកទឹកចិត្តទៅដល់បងប្អូនដែលគាត់ស្ត្រីមានផ្ទៃពោះកុំឲ្យគាត់មានហានិភ័យពេលដែលគាត់ពោះអញ្ចឹងអ្នកខ្លះក៏មកពិនិត្យទេអញ្ចឹងដល់ពេលឮថាអូមកពិនិត្យដល់ថវិកាហើយទទួលបានថវិកាពីរាជរដ្ឋាភិបាលទេដែលផ្ដល់ជូនម្ដងប្រមាណចាម្ដងចំនួនប្រមាណម៉ឺនហើយសរុបទៅរហូតដល់កូនកើតចំនួនប្រមាណម៉ឺនហើយរហូតដល់កូន2ឆ្នាំតើបានអ្វីខ្លះហើយពេលនោះគាត់ក៏មានទឹកចិត្តសប្បាយរីករាយបានទាំងការយកទុកដាក់ពីថ្នាក់ដឹកនាំហើយគាត់ទទួលបានទាំងថវិកាដើម្បីជួយសម្រួលនៃជីវភាពរបស់គាត់ថែមទៀតចា
ចានេះខ្ញុំសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅណាស់លោកស្រីលក្ខណាដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមផ្ដល់នៅការសន្ទនាដែលជាការអនុវត្តផ្ទាល់របស់លោកស្រីក្នុងការទទួលនៅសេវាថែទាំសុខភាពក្នុងកំឡុងពេលពពោះដែលជាអត្ថប្រយោជន៍ជូនដល់ទូរទស្សនិកជនជាពិសេសស្ត្រីដែលត្រៀមនឹងពពោះក៏ដូចជាកំពុងពពោះនោះបានទទួលយកនិងអនុវត្តតាមដើម្បីជាសុវត្ថិភាពសម្រាប់ស្ត្រីជាមេដាផ្ទាល់ក៏ដូចជាទារកចាអរគុណណាស់លោកស្រីចាចាទូរទស្សនិកជនជាទីមេត្រីនៅពេលនេះកិច្ចសន្ទនារវាងនាងខ្ញុំនិងវាគ្មិនកិត្តិយសបានមកដល់ទីបញ្ចប់ជាបន្តសូមគោរពអញ្ជើញតាមដានទស្សនាចំណាប់អារម្មណ៍របស់កម្មវិធីសូមអរគុណមានសារអំពាវនាវថាគ្រប់ស្ថាប័នពាក់ព័ន្ធទាំងអស់ទាំងជាតិនិងអន្តរជាតិបន្តជួយវិនិយោគគាំទ្រដល់ការងារសុខភាពមាតាទារកនិងកុមារពិសេសជួយលើការងារបណ្ដុះបណ្ដាលនិងវិក្រិតការដល់មន្ត្រីបុគ្គលិកសុខាភិបាលអាជ្ញាធរមូលដ្ឋានអ្នកអប់រំផ្សព្វផ្សាយនៅតាមសហគមន៍ឲ្យទទួលបានចំណេះដឹងនិងជំនាញពិតប្រាកដកម្មវិធីអិសរាជជនឆ្នាំថ្នាក់ជាតិដែលលោកអ្នកនាងបានតាមដានទស្សនាអំបញ្ញនេះបានមកដល់ទីបញ្ចប់កម្មវិធីលើកក្រោយក្រុមផលិតនឹងលើកយកប្រធានបទថ្មីមកបង្ហាញជូនកម្មវិធីអិសរាជជនឆ្នាំថ្នាក់ជាតិមានផ្សាយជូនទស្សនានៅម៉ោង 8 យប់ថ្ងៃប្រហ័សនិងផ្សាយឡើងវិញលើកទី1ម៉ោង 10 ព្រឹកថ្ងៃសុក្រលើកទី2ម៉ោង 4 រសៀលថ្ងៃអាទិត្យរៀងរាល់ចុងខែនីមួយៗលោកអ្នកក៏អាចទស្សនាវីដេអូកម្មវិធីនេះបានតាមរយៈ website www.redcross.org.kh និងទំព័រ Facebook កាកបាទក្រហមកម្ពុជា Cambodian Red Cross ដែលបានបង្ហាញជូននៅលើកញ្ចក់ទូរទស្សន៍ស្រាប់ខ្ញុំបាទនិងក្រុមផលិតសូមអរគុណសូមជម្រាបលានៅសល់100ថ្ងៃទៀតប៉ុណ្ណោះនៅសល់100ថ្ងៃទៀតប៉ុណ្ណោះ100 days to go until SEA Games 2023ចូលរួមសូមចូលរួមខ្ញុំចូលរួមខ្ញុំច្បាស់ជាចូលរួមខ្ញុំពិតជាចូលរួមខ្ញុំច្បាស់ជាចូលរួម ខ្ញុំច្បាស់ជាចូលរួម ខ្ញុំចូលរួម សូមអបអរសាទរ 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 អបអរសាទរកម្ពុជា អបអរសាទរកម្ពុជា សូមអបអរសាទរ កម្ពុជាធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍ SEA Games Asian Para Games ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះចូលរួមរាប់ថយក្រោយជាមួយខ្ញុំ100ថ្ងៃអបអរសាទរការរាប់ថយក្រោយ100ថ្ងៃ100ថ្ងៃ 100ថ្ងៃ វ៉ាវ100ថ្ងៃ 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 100ថ្ងៃ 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 វ៉ាវព្រឹត្តិការណ៍100ថ្ងៃអត់មិនបាន អត់មិនបាន SEA Games ច្បាស់ណាស់បង ច្បាស់ណាស់បង អបអរសាទរ SEA Games Para Games 2023
យើងចូលរួមរាប់ថយក្រោយ100ថ្ងៃព្រឹត្តិការណ៍ SEA Games 2023ឆ្ពោះទៅ SEA Games និងអាស៊ាន Para Games 2023កម្ពុជាធ្វើជាម្ចាស់ផ្ទះ តើលោកអ្នកចិត្តរៀបអាពាហ៍ពិពាហ៍មែនទេហើយពិបាករកក្រុមហ៊ុនថតវីដេអូផ្សាយផ្ទាល់ដែលមានគុណភាពមែនទេអស់កង្វល់រ៉ាទីកាជាក្រុមហ៊ុនទទួលស្គាល់លំដាប់អន្តរជាតិលើសេវាកម្មថតផ្សាយផ្ទាល់គ្រប់កម្មវិធីកម្រិត 4K ដំបូងបង្អស់នៅកម្ពុជារ៉ាទីកាប្រើប្រាស់ឧបករណ៍ទំនើបម៉ាកល្បីៗធានាគុណភាពការផលិតតាមបច្ចេកវិទ្យាទាន់សម័យរ៉ាទីកានឹងជួយធ្វើឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអស្ចារ្យលោកអ្នកនឹងបានឃើញរាល់សកម្មភាពក្នុងពិធីទៅលើកញ្ចក់ទូរទស្សន៍ទំហំធំកម្រិត 4K និងការបញ្ចាំងលើផ្ទាំងក្រណាត់សព្រមទាំង LED ដែលមានរូបភាពច្បាស់ត្រជាក់ភ្នែកសូមអញ្ជើញកក់ពីឥឡូវនេះតាមរយៈលេខទូរស័ព្ទ012 823 848 017 838 889និង016 823 848រ៉ាហ្វិកាទំនុកចិត្តការទទួលខុសត្រូវនិងគុណភាពខ្ពស់
watching EAC News. Thanks for joining us. Tycoon Srichanthon announced through his Facebook page on Thursday that he is willing to award a villa worth tens of thousands of dollars, a car, and a monthly stipend for 10 years to any Cambodian boxer that can beat the martial artist Bukhao Bantamek. EAC News reporter Anthony Ellis has the story. The tycoon made this announcement after Thai martial arts of ethnic Khoi descent, Bukhao Bantamek, made a statement insulting Kun martial arts. Bukhao said that Kun Khmer is only something that is only recognised in the Southeast Asian region, while Muay Thai is considered a world sport recognised by the Olympics. The exact statement made by Bukhao during the press conference was, "Do not worry about Cambodia using the name Kun Khmer, because Cambodia is the host of the SEA Games and is only Southeast Asian or Asian sport, while Muay Thai is an Olympic and world-class sport. We have to talk about it in terms of the Olympics because our original Thai sport is already number one." 7NG CEO Srichanthon responded by this by writing on his Facebook page, "Speaking as an honorary vice president of the Khmer Boxing Federation, Cambodia also has strong fighters, so if any Khmer boxer can beat and win against Bukhao, I will give a villa, a car, and additional spending for 10 years. This is encouragement to Cambodian players to fight for our motherland." Since the video of Bukhao speaking at a press conference was posted by Thai media, many Cambodians have expressed anger and dissatisfaction, leading to a further resurgence of tension between the people of the two countries. This is an encouragement to Cambodian players to fight for our motherland. Since the video of Bukhao speaking of the press conference was posted by Thai media, many Cambodians have expressed anger and dissatisfaction, leading to a further resurgence of tensions between the people of the two neighbouring nations over who originated the martial arts style in question. Meanwhile, the Thai Prime Minister has called for an end for this martial arts row. Anthony Ellis, EAC News. You're watching EAC News. Thanks for joining us. Cambodia has increased its contribution to the International Fund for Agricultural Development to $1 million from 2025 to 2028. EAC News reporter Anthony Ellis has the details. This decision was made during a meeting between Prime Minister Hun Sen and the Vice President of the International Fund for Agricultural Development, Joseph Porul, at the Peace Palace on Thursday afternoon. The Prime Minister's personal assistant, Eng Sopolet, told the media after the meeting that the Vice President of the International Fund for the Agricultural Development expressed her respect for the Prime Minister's efforts to maintain peace and social stability in Cambodia, especially during the COVID-19 pandemic. She added that she has observed how Prime Minister Hun Sen has helped people climb from the poverty line through the provision of social protection and the establishment of good policies of agriculture and rural development. This includes stationary agriculture technicians in rural communities and the launch of irrigation programs to enhance the production of quality agricultural products in line with the market demand. Joseph Porul further informed the Prime Minister that the International Fund for Agriculture would like to express respect and support for Cambodia's efforts to maintain peace, stability and development in the agriculture sector. On behalf of the Development Fund's president, she also extended her thanks to the Cambodian for increasing its contribution to the fund from $600,000 to $1 million from the 2025 to 2028. She pledged that the International Fund for Agricultural Development will continue to support Cambodia in the agriculture sector even more. In response, Prime Minister Hun Sen remarked that the International Fund for Agricultural Development has been a good partner for more than 30 years, adding that he believes the organisation has the same vision as Cambodia, so he would like to see this partnership continue. Eng Sopolet quoted the Prime Minister as saying, "Cambodia has focused on the development of agriculture and rural areas and wishes to allow farmers to produce and make profit. We want to keep people from crossing below the poverty line and want to transform the agriculture sector into one of agribusiness and agro-industry." The Prime Minister once again expressed his pleasure over the good partnership with the International Fund for Agricultural Development and the decision to increase Cambodia's contribution from $600,000 to $1 million from 2025 to 2028.
Anthony Ellis, EAC News. You're watching EAC News. Thanks for joining us. The rice seeds provided by the Prime Minister of Cambodia to farmers in Ban Thi Minh Chey province to recover from the floods in 2022 can yield up to 4 to 4.5 tons of rice per hectare, while the selling price of rice has also gotten better. The director of the Ban Thi Minh Chey Provincial Department of Agriculture, Forestry and Fisheries, Phang Vanaset, and the first deputy chairman of the Disaster Management Committee, Senior Minister Kun Kim, conducted an inspection of non-seasonal rice farming practices in Mongkul Bore district of Ban Thi Minh Chey province on Thursday. During the inspection, Phang Vanaset remarked that the rice seeds will provide a good yield that can help restore the losses made by farmers during last year's floods. He continued to say that in Ban Thi Minh Chey province, the area allocated for rice cultivation is 310,000 hectares, of which more than 50,000 hectares are planted with fragrant rice and IR rice that can be harvested twice, early in the season and end of the season until February 2023, and the second harvest covers about 6% with a yield per hectare of 4 to 4.5 tons. Senior Minister and first Vice Chairman of the Disaster Management Committee, Kun Kim, remarked that in addition to being able to produce more rice, the price of rice this year is also better. He said, farmers can grow more than 4 tons per hectare and sell at a good price in Kampong Thom and Siem Reap, 1 million real for 1 ton of rice paddy, while in Ban Thi Minh Chey, the price per ton is 1.2 million real. In 2022, in order to help citizens recover from the floods that destroyed and damaged many crops, the royal government provided 7,000 tons of rice seeds to farmers in Kampong Thom, Siem Reap, Ban Thi Minh Chey, Battambang, Brevihir, Pursat, and some other provinces. According to a report from Ban Thi Minh Chey province, the 2022 floods impacted around 38,000 hectares of rice, completely destroying 28,000 hectares. Seeing this, Prime Minister Hun Sen provided 522.4 tons of 504 varieties of rice and has helped to rehabilitate around 6,225 hectares of rice fields. You're watching EAC News. Thanks for joining us. Students who have just passed the 2022 high school baccalaureate exam can now download their provisional high school certificate through a standard QR code verified through the website verify.gov.kh. EAC News reporter Anthony Ellis has more details. The Ministry of Education, Youth, Sports and the Ministry of Post and Telecommunications have jointly launched a system to allow students who pass the 5th of December 2022 high school exams to access a digital copy of their provincial high school certificates, which they can access using a standard QR code. The provisional certificate is being provided to the students to make it easy for them to prepare for exams and apply for university. It is not necessary to legalise a copy of the provincial certificate in paper form as it was before. The two ministries have developed a digital system to be able to verify authenticity, integrity and validate through the website verify.gov.kh. This is in accordance with the recommendations made by the Prime Minister Hun Sen and is a new step in promoting the digital evolution of ministries and state institutions in line with the Cambodian Digital Economic and Social Policy framework and the Cambodian Digital Government Policy. The students can receive their digital certificate by going to the Telegram channel named Temporary But Dop Certificate Bot and filling in necessary information. Alternatively, students can go to the Department of Education, Youth and Sports. For more information, students are asked to call the toll-free 123 hotline. Anthony Ellis, EAC News. You're watching EAC News. Thanks for joining us. The National Bank of Cambodia and the General Commission of the National Police issued a joint statement on 27 January 2023, warning to take legal action against companies advertising and providing loans without formal permission. The National Bank of Cambodia has warned against this several times in the past, but such illegal loan advertising and provisions are still occurring. This includes recent activities to promote and provide informal financial services, especially the provision of credit services through mobile phones, social media, and other channels online without formal permission from the National Bank of Cambodia. These illegal financial activities conducted by informal financial service providers have caused many to fall into excessive debt and also lose confidence in the banking sector in Cambodia as a whole.
To prevent this from further occurring, the National Bank of Cambodia has advised citizens not to borrow money from informal financial service providers that are not approved by the National Bank of Cambodia. The National Bank has informed citizens that if they have any information related to illegal loaning activities, they should report this to the bank through one of 5 phone numbers.ខ្ញុំបាទសូមគោរពជំរាបសួរសម្ដេចទ្រង់អាយដាមលោកជំទាវលោកស្រីទូរទស្សនិកជនជាទីគោរពនេះជាកម្មវិធីអិសរាជជនឆ្នើមថ្នាក់ជាតិកម្មវិធីអិសរាជជនឆ្នើមថ្នាក់ជាតិជាកម្មវិធីដែលបង្កើតឡើងតាមគំនិតផ្ដួចផ្ដើមសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាអិសរាជជនឆ្នើមថ្នាក់ជាតិនៃវេទិកាភាពជាអ្នកដឹកនាំតំបន់អាស៊ីប៉ាស៊ីហ្វិកឆ្លើយតបមេរោគអេដជំងឺអេដនិងការអភិវឌ្ឍនៅកម្ពុជានិងជាអិសរាជជនឆ្នើមថ្នាក់ជាតិនៃផែនការសកម្មភាពរួមអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីសុខភាពស្ត្រីនិងកុមារឆ្ពោះទៅទិវាជាតិសុខភាពមាតាទារកនិងកុមារ21កុម្ភៈនិងជាកិច្ចស្វាគមន៍ឆ្នាំថ្មីឆ្នាំ2023នេះកម្មវិធីសូមអនុញ្ញាតបង្ហាញជូនវគ្គទី1សេវាកម្មនានានៅមជ្ឈមណ្ឌលជាតិគាំពារមាតានិងទារកវគ្គទី2គ្រូពេទ្យជំនាញនិងស្ត្រីមកទទួលសេវាកម្មកម្មវិធីមានវាគ្មិនកិត្តិយសគឺលោកស្រីសយច័ន្ទលក្ខណាអ្នកទទួលសេវាថែទាំសុខភាពមាតាទារកនិងកុមារនិងបំភ្លឺសំណួរមួយចំនួនតាក់ទងនឹងរឿងរ៉ាវខាងលើនេះជាកិច្ចចាប់ផ្ដើមលោកយូសំលៀងនឹងបង្ហាញជូនចំណាប់អារម្មណ៍ក៏ដូចជាមតិយោបល់របស់ប្រជាពលរដ្ឋសូមអរគុណលោកទុំចន្ទធីជាបន្តសូមអញ្ជើញទស្សនាសម្រងមតិមហាជនរបស់កម្មវិធីបងចាប់ពីពេលពោពោះពេលឆ្លងទន្លេក៏ដូចជាពេលក្រោយពេលដែលឆ្លងទន្លេតើបងយល់ថាបុរសជាស្វាមីគួរទទួលខុសត្រូវចំពោះភរិយាយ៉ាងណាខ្លះដែរបងចំពោះខ្ញុំយើងជាស្វាមីពេលដែលប្រពន្ធទៅនឹងពោះយើងគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាព្រោះវាអាចនឹងមានហានិភ័យគ្រប់ពេលដោយសារតែគាត់ពីមុនអត់មានកពេលដែលគាត់មានកគាត់ពិបាកទាំងការដើរទាំងការហូបចុកទាំងការគេងអញ្ចឹងយើងត្រូវមើលថែឲ្យដិតដល់ទាំងអស់គ្នាដើម្បីជាសុវត្ថិភាពកូនយើងផងនិងប្រពន្ធយើងផងពេលគាត់សម្រាយើងត្រូវមើលការខុសត្រូវបាយទឹកគាត់ខោទឹកនោមកូនដល់កូនត្រូវយើងអ្នកគ្រប់គ្រងទាំងអស់បាទហើយមួយទៀតយើងធ្វើអាហ្នឹងហើយមិនថាប៉ុណ្ណឹងយើងវាមិនដល់គាត់ទេគាត់មានកូនមានអីឲ្យយើងគ្រាន់តែជាអ្នកមើលថែគាត់ពេលគាត់ឈឺស្កាត់ទៅបន្ទប់ទឹកអីយើងត្រូវរៀបគាត់រៀបអីចឹងបងបាទក្នុងនាមជាមនុស្សប្រុសហើយជាមេគ្រួសារនៅក្នុងគ្រួសារមួយកាលណាប្រពន្ធឬភរិយាគាត់មានផ្ទៃពោះចាប់ពីមួយខែឡើងទៅយើងតែងតែប្រុងប្រៀបឲ្យគ្រប់លក្ខណៈតាំងពីលុយកាក់និងសម្ភារៈផ្សេងសម្រាប់ទទួលទារកនៅថ្ងៃដែលសម្រាប់កូនបងពេលខ្លះយើងនៅគ្រួសារដែលឡាយពីមុខពុកម្ដាយអញ្ចឹងជួនកាលយើងគឺមានការទទួលខុសត្រូវចំពោះប្រពន្ធហើយនិងកូនជាបន្តសូមអញ្ជើញតាមដានទស្សនាកិច្ចសន្ទនារវាងលោកស្រីគិតបូរ៉ាហ្វីជាមួយនៅវាគ្មិនកិត្តិយសនៅក្នុងស្ទូឌីយោចាសសូមអរគុណលោកសំនៀងទូរទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់វគ្គសន្ទនាជាមួយវាគ្មិនកិត្តិយសដែលកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះនឹងទទួលជួបសន្ទនាជាមួយវាគ្មិនមួយរូបគឺលោកស្រីសយច័ន្ទលក្ខណាអ្នកទទួលសេវាសុខភាពពីមូលដ្ឋានសុខាភិបាលចាសសូមជម្រាបសួរលោកស្រីចាសូមជម្រាបសួរលោកស្រីចាលោកស្រីសុខទុក្ខយ៉ាងណាដែរចាខ្ញុំសុខសប្បាយទេចុះចំពោះលោកស្រីវិញចាសុខទុក្ខធម្មតាដូចគ្នាអរគុណច្រើនចាលោកស្រីតើយល់ឃើញយ៉ាងណាដែរចំពោះការបង្ហាញជូននៅសម្រងមតិមហាជនអំបញ្ញមិញនេះសូមអញ្ជើញចាតាមរយៈមើលមិញនេះឃើញថាបរោះជាប្តីគឺគាត់មានទំនួលខុសត្រូវច្រើនត្បិតតែគាត់មិនមែនអ្នកពោះក៏ប៉ុន្តែក៏បានចូលរួមចំណែកនៅក្នុងការថែរក្សាព្រោះស្ត្រីមានផ្ទៃពោះដូចគាត់មានប្រសាសន៍មិញអញ្ចឹងគឺគាត់ពិបាកមានកូននៅក្នុងផ្ទៃមិនស្រួលទេអញ្ចឹងមានន័យថាការលើកឡើងរបស់គាត់នេះគឺល្អមែនតើចាខ្ញុំគាំទ្រចាអរគុណច្រើនណាស់លោកស្រីចាដូច្នេះជាបន្តនាងខ្ញុំសូមគោរពអញ្ជើញលោកស្រីនិងទូរទស្សនិកជនតាមដានទស្សនារឿងរ៉ាវនៅក្នុងវគ្គទី1របស់យើងតែម្ដងសូមអញ្ជើញចាដើម្បីឈានឆ្ពោះទៅទិវាជាតិសុខភាពមាតាទារកនិងកុមារ21កុម្ភៈកម្មវិធីអិសរាជជនឆ្នើមថ្នាក់ជាតិសូមបង្ហាញជូននូវសេវាកម្មនានានៅមជ្ឈមណ្ឌលជាតិគាំពារមាតានិងទារកនៃក្រសួងសុខាភិបាលដែលផ្ដល់នូវសេវាថែទាំសុខភាពស្ត្រីមាតាទារកនិងកុមារប្រកបដោយទំនុកចិត្តនិងសុវត្ថិភាព
នៅក្នុងមជ្ឈមណ្ឌលជាតិកំពីមេដានិងទារកយើងហ្នឹងមានបានផ្ដល់សេវាជូនអតិថិជនភ្ញៀវស្ត្រីនិងកុមារហ្នឹងមានដូចជាសេវាពិនិត្យផ្ទៃពោះសេវាពិនិត្យនិងព្យាបាលរោគស្ត្រីសេវាពិនិត្យក្រោយសម្រាលថែទាំក្រោយសម្រាលហ្នឹងសេវារំលូតដោយសុវត្ថិភាពនិងមានសេវាចាក់ថ្នាំបង្ការ10មុខ11មុខចំពោះកុមាររហូតដល់អាយុ18ខែហើយនឹងយើងមានសេវាថែទាំថ្មិញសេវាពិគ្រោះមុនត្រៀមយករៀបការនិងត្រៀមយកបុត្រហើយនឹងវិបត្តិគ្មានកូនចាហើយនឹងផ្នែកអមវិជ្ជសាស្ត្រដែលយើងធ្វើតេស្តឈាមរោគមេរោគរអីបង្ការមេរោគបង្ការជំងឺឆ្លងទៅម្ដាយទៅកូនចាហើយនឹងយើងមានសេវាកម្មផ្នែកពជាកណើតចាហើយនឹងវិនិច្ឆ័យជំងឺទូទៅហើយយើងមានទាំងផ្នែកវះកាត់ទាំងផ្នែកព្យាបាលចាហើយនឹងបន្តនឹងនោះយើងមានទារកដ្ឋានទៀតដែលយើងចាប់ផ្ដើមទទួលកូននឹងចាប់ពីអាយុ3ខែរហូតដល់2ឆ្នាំតែយើងទទួលតែចំពោះកូនដែលបើកដោះម្ដាយទេចាអានេះសេវាពិនិត្យពីព្រោះជំងឺក្រៅអញ្ចឹងយើងមានសេវាដែលអ្នកជំងឺគាត់សម្រាប់ពេទ្យនឹងមកព្យាបាលអញ្ចឹងនៅក្នុងសេវាសម្រាប់ពេទ្យហ្នឹងយើងមានសេវាសម្រាលចាសេវាវះកាត់ផ្នែកសម្ភពនិងផ្នែករោគស្ត្រីហើយនឹងមានសេវាថែទាំនិងសង្គ្រោះទារកទើបនឹងកើតយោងតាមប្រសាសន៍របស់អ្នកជំនាញនាពេលបច្ចុប្បន្នដោយមានការផ្សព្វផ្សាយទូលំទូលាយអំពីការថែទាំសុខភាពមាតាទារកនិងកុមារស្ត្រីជាមាតាទទួលបាននូវការយល់ដឹងកាន់តែច្រើនឡើងនិងបានមកទទួលសេវាពិនិត្យផ្ទៃពោះសេវាសម្រាលនៅតាមមន្ទីរពេទ្យមានចំនួនកាន់តែច្រើនដែលធ្វើឲ្យអត្រាគ្រោះថ្នាក់របស់ម្ដាយនិងទារកនៅពេលសម្រាលត្រូវបានកាត់បន្ថយយ៉ាងច្រើនយោងតាមស្ថិតិរបស់មជ្ឈមណ្ឌលជាតិគាំពារមាតានិងទារកជាមធ្យមមជ្ឈមណ្ឌលទទួលបានការមកទទួលសេវាជាប្រចាំខែសេវាពិនិត្យផ្ទៃពោះមានចំនួន1351នាក់ផ្នែកសម្រាលមានចំនួន717នាក់ក្នុងនោះសម្រាលដោយធម្មជាតិមានចំនួន350នាក់ការសម្រាលដោយវះកាត់មានចំនួន228ករណីដោយឡែកផ្នែកថែទាំនិងសង្គ្រោះទារកមានចំនួន321ករណីក្នុងមួយខែតាមការសង្កេតឃើញរបស់ខ្ញុំគឺឃើញថាចំពោះស្ត្រីមានផ្ទៃពោះហ្នឹងគាត់បានអញ្ជើញមកមន្ទីរពេទ្យដើម្បីទទួលសេវាពិនិត្យផ្ទៃពោះនិងទទួលសេវាសម្រាលកូននឹងមានការកើនឡើងច្រើនចាដោយសារការពិនិត្យផ្ទៃពោះគឺអាចជួយឲ្យសុខភាពគាត់និងកូនគាត់នឹងវាល្អទាំងរាងកាយនិងបញ្ញាស្មារតីហើយបើគាត់សម្រាលនៅមន្ទីរពេទ្យក៏អញ្ចឹងដែរគាត់មានសុវត្ថិភាពច្រើនជាងអញ្ចឹងចាដោយម្យ៉ាងទៀតដោយសារអ្នកម្ដាយសម័យថ្មីឥឡូវនេះគឺគាត់មានការយល់ដឹងច្រើនអំពីការថែរក្សាសុខភាពគាត់និងកូនគាត់ក្នុងអំឡុងពេលមានកក៏ដូចជាពេលសម្រាលដែរការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធលើការងារលើកកម្ពស់សុខភាពស្ត្រីនិងកុមារនៅកម្ពុជានាពេលបច្ចុប្បន្នពិតជារឿងចាំបាច់ដើម្បីធ្វើយ៉ាងណាឲ្យគ្រប់ស្ត្រីមានផ្ទៃពោះទាំងអស់ទទួលបានការពិនិត្យថែទាំចាប់ពីពេលពពោះរហូតដល់ពេលសម្រាលនិងបន្ទាប់ពីសម្រាលកូនហើយត្រូវបន្តថែទាំសុខភាពទាំងម្ដាយទាំងកូនអំឡុងពេល1ខែកន្លះនិងបន្តថែទាំសុខភាពទារករហូតដល់កូនមានអាយុ2ឆ្នាំដើម្បីឲ្យកូនមានសុខភាពល្អរាងកាយមាំមួនចាសូមអរគុណចាដោយលោកស្រីលក្ខណៈជាស្ត្រីជាមេដាដែលបានទទួលនៅសេវាសុខភាពពីមូលដ្ឋានសុខាភិបាលដូច្នេះសូមលោកស្រីលក្ខណៈជម្រាបជូនទូរទស្សនិកជនជាពិសេសស្ត្រីដែលលោកកំពុងត្រៀមនឹងពពោះក៏ដូចជាកំឡុងពេលដែលកំពុងពពោះក្តីនោះថាតើនៅពេលដែលលោកស្រីកំពុងពពោះនោះតើលោកស្រីបានទទួលសេវាថែទាំសុខភាពនោះនៅទីណាដែរទទួលសេវាកម្មអ្វីខ្លះហើយថាតើហេតុអ្វីចាំបាច់ត្រូវទទួលយកសេវាទាំងនោះចាសូមអញ្ជើញចាសូមអរគុណ
សម្រាប់នាងខ្ញុំជាបទពិសោធន៍ផ្ទាល់តែម្ដងខ្ញុំមានកូនទី1ហើយមកដល់ពេលនេះគាត់មានអាយុជិត10ខែហើយចំពោះនាងខ្ញុំកំឡុងពេលដែលពពោះគឺបានទទួលការថែទាំសុខភាពនៅមន្ទីរពេទ្យរដ្ឋមួយនិងឯកជនមួយដែលមានជំនាញនឹងឯកទេសចាហើយចំពោះសេវាកម្មនោះគឺខ្ញុំទទួលបាននៅសេវាកម្មដូចជាការពិនិត្យផ្ទៃពោះចាហើយការពិនិត្យទឹកនោមជារៀងរាល់ខែដើម្បីឲ្យដឹងអំពីមើលជាតិស្ករនិងប្រូតេអ៊ីននៅក្នុងទឹកនោមហ្នឹងហើយមួយទៀតខ្ញុំក៏មានការពិនិត្យឈាមចាការពិនិត្យឈាមហ្នឹងគឺដើម្បីរកនៅគ្រប់ឈាមក៏ដូចជាក្របឈាមផងដែរនៅក្នុងនោះក៏មានការពិនិត្យឈាមដើម្បីស្វែងរកនៅកាមរោគផ្សេងៗដែលមានជារលាកថ្លើមក៏ដូចជាជំងឺអេដហើយនិងវីរុសផ្សេងៗដែលអាចកើតមានឡើងចាកំឡុងពេលដែលនាងខ្ញុំពពោះនឹងហើយនៅក្នុងកំឡុងពេលនាងខ្ញុំពពោះកូនអាយុ3ខែគឺខ្ញុំបានពិនិត្យឈាមម្សះទៀតដោយមើលអំពីរកឃើញដើម្បីឲ្យរកឃើញថាកូនរបស់យើងដែលជាទ្រុក្នុងផ្ទៃហ្នឹងឲ្យដឹងថាគាត់មានសតិបញ្ញាពីកំណើតគាត់ហ្នឹងមានខ្សោយសតិបញ្ញាដែរឬអត់ដល់អញ្ចឹងដើម្បីផ្ទៀងផ្ទាត់ត្រូវការពិនិត្យឈាមម្ដងទៀតដើម្បីឲ្យប្រកាសថាកូនយើងនឹងមានសុខភាពល្អពេលត្បិតតែគាត់នៅក្នុងផ្ទៃហ្នឹងហើយមួយវិញទៀតគឺខ្ញុំក៏មានការថ្លឹងគីឡូចាថ្លឹងគីឡូជារៀងរាល់ខែពេលដែលយើងទៅហ្នឹងដើម្បីដឹងទម្ងន់យើងប៉ុណ្នេះហ្នឹងតើវាសមាមាត្រជាមួយនឹងសុខភាពយើងកម្ពស់យើងហើយនឹងកូនផ្ទងផ្ទៃតើអាចនឹងមានហានិភ័យអីអត់នៅក្នុងកំឡុងនឹងដែរក៏មានការចាក់វ៉ាក់សាំងចាគឺមានចាក់វ៉ាក់សាំងដូចជាតេតាណូសនិងផ្ដាសាយដើម្បីការពារជំងឺមួយចំនួនពួកអីកំឡុងមានផ្ទៃពោះហ្នឹងគឺយើងអត់អាចពិសាថ្នាំបានផ្ដេសផ្ដាសទេចាដល់អញ្ចឹងគឺត្រូវទទួលការណែនាំពីគ្រូពេទ្យដល់ពេលអញ្ចឹងទៅឃើញថាកូនយើងហ្នឹងគឺមិនមានហានិភ័យអ្វីទៅសោះនៅក្នុងកំឡុងដែលយើងពពោះហើយនៅក្នុងនោះក៏មានការពិនិត្យនៅជីបចរបេះដូងរាងកាយយើងច្រើនចាហើយនៅមានការពិនិត្យមើលច្រើនទៀតដើម្បីផ្ទៀងផ្ទាត់អំពីសុវត្ថិភាពកូននៅក្នុងផ្ទៃចាហើយក្នុងនោះលោកស្រីក៏បានសួរដែរថាហេតុអីបានជាចាំបាច់ត្រូវតែទទួលសេវាកម្មនោះចាសំណួរនេះគឺសំខាន់ណាស់គឺចាំបាច់កត្តាដែលចាំបាច់នោះគឺយើងលើកឡើងថាស្ត្រីមានផ្ទៃពោះគឺកំឡុងពេលហ្នឹងរាងកាយយើងមានបំរែបំរួលច្រើនហើយពេលដែលយើងមានផ្ទៃពោះយើងចង់ឲ្យខ្លួនយើងនិងក៏មានសុខភាពល្អនេះហើយជាកត្តាដែលចាំបាច់ត្រូវតែទទួលនៅសេវាកម្មទាំងអស់នោះហើយម្យ៉ាងទៀតពេលដែលយើងទៅទទួលសេវាកម្មនោះយើងអាចដឹងថាយើងអាចនឹងមានហានិភ័យអីកើតឡើងអត់អញ្ចឹងបើមានយើងត្រូវកាត់បន្ថយបែបម៉េចហើយយើងត្រូវទៅពិគ្រោះជាមួយពីណាឲ្យបានច្បាស់លាស់ហើយមួយវិញទៀតហ្នឹងពេលដែលខ្ញុំទៅទទួលសេវាហ្នឹងចាំបាច់បំផុតហ្នឹងគឺយើងទទួលបានការអប់រំពីក្រុមគ្រូពេទ្យដែលគ្រូពេទ្យក៏តែងតែជំរាបជូនអំពីការថែរក្សាសុខភាពបែបម៉េចកំឡុងពេលដែលយើងមានផ្ទៃពោះដើម្បីឲ្យកូននិងម្ដាយមានសុខភាពល្អឈានទៅដល់ថ្ងៃសម្រាលយ៉ាងមានប្រសិទ្ធភាពគុណភាពហើយយើងអត់មានហានិភ័យដែលអាចនឹងមានអីភ្លាមៗដែលយើងហាពិបាកក្នុងការគ្រប់គ្រងទេអញ្ចឹងមួយទៀតគឺរបបអាហារគឺជាកត្តាចាំបាច់មួយចាដែលយើងទាំងអស់គ្នាត្រូវតែស្វែងយល់ពីព្រោះរបបអាហារវាអាចធ្វើឲ្យយើងនិងកូនយើងមានសុខភាពល្អហើយក៏ជៀសផុតពីជំងឺមួយចំនួនពេលដែលយើងកំឡុងមានផ្ទៃពោះក្នុងចាហើយនឹងមានអត្ថប្រយោជន៍ជាច្រើនទៀតដែលជំរុញឲ្យជាកត្តាចាំបាច់កុំឲ្យយើងមានហានិភ័យច្រើនចាសំខាន់នោះគឺកត្តាហានិភ័យដែលយើងពិបាកជាងគេបំផុតដូចចាចាអរគុណណាស់លោកស្រីតើកន្លងទៅណាលោកស្រីធ្លាប់ទទួលបានការយល់ដឹងអ្វីខ្លះចំពោះសុខភាពស្ត្រីនោះហើយលោកស្រីទទួលការយល់ដឹងទាំងនោះពីទីណាចាកន្លងទៅនាងខ្ញុំបានយល់ដឹងបើសិនជាកំឡុងពេលមានផ្ទៃពោះមានផ្ទៃពោះហ្នឹងមុនមានផ្ទៃពោះយ៉ាងបាក់ពីមុនមានផ្ទៃពោះខ្ញុំតែងតែមានគម្រោងថាឆ្នាំណាខ្ញុំត្រូវយកបុតហើយកំឡុងយកបុតខ្ញុំត្រូវត្រៀមអ្វីខ្លះអញ្ចឹងមុននឹងពេលខ្ញុំទៅត្រៀមយកបុតគឺខ្ញុំបានទៅពិគ្រោះជាមួយគ្រូពេទ្យដល់ពេលហើយខ្ញុំត្រូវពិគ្រោះថាពេលដែលខ្ញុំត្រៀមប្រហែលខែទៀតអញ្ចឹងខ្ញុំគួរតែភាសាជាមួយគាត់ត្រូវឆែកសុខភាពបែបម៉េចហើយយើងមានសុខភាពល្អយើងគួរតែប្រហែលខែទៀតអាចយកកូនបានហើយកំឡុងពេលហ្នឹងតើយើងត្រូវធ្វើអ្វីខ្លះជាមួយនឹងគ្រួសារចាអញ្ចឹងគឺខ្ញុំក្រោយពេលដែលពិនិត្យសុខភាពហើយគេមានផ្ដល់ថ្នាំឲ្យយើងដើម្បីញ៉ាំដើម្បីថាពេលដែលយើងមានកូនមកអាចកូនឆ្លាតកូនស្អាតគួរឲ្យស្រឡាញ់តាមតែចិត្តពុកម្ដាយយើងចង់បានណាចាហើយដល់ទៅពេលខ្ញុំមានផ្ទៃពោះទៀតខ្ញុំបានទទួលការយល់ដឹងច្រើនពេលដែលខ្ញុំទៅដល់ទៅកាសមន្ទីរពេទ្យគឺទទួលការអប់រំណែនាំពីគ្រូពេទ្យកំណុំមានផ្ទៃពោះហើយម្យ៉ាងទៀតក៏បានដឹងអំពីបណ្ដាញផ្សព្វផ្សាយមួយចំនួនពីការថែរក្សាគភ៌តែយើងគួរតែទៅពិនិត្យនៅឯមន្ទីរពេទ្យ
ចំនួនប្រមាណដងពេលដែលយើងកំឡុងមានផ្ទៃពោះនឹងចាដោយរដ្ឋាភិបាលក៏ដូចជាក្រសួងសុខាភិបាលក៏បានហើយបានជម្រាបជូនទៅដល់ប្រជាពលរដ្ឋយើងដែរថាយ៉ាងតិចណាស់ក៏4ដងកំឡុងពេលយើងមានផ្ទៃពោះក៏ប៉ុន្តែខ្ញុំទទួលបានលើសនឹងដើម្បីប្រកបវិជ្ជាព្រោះអីថាដើម្បីកាន់តែមានសុវត្ថិភាពអញ្ចឹងខ្ញុំក៏បានទៅកំឡុងមានផ្ទៃពោះហ្នឹងគឺខ្ញុំបានទៅពិនិត្យសុខភាពជាទៀងទាត់ហើយក៏ទទួលការណែនាំពីគ្រូពេទ្យពីបងប្អូនជុំវិញខ្លួនផងដែរដើម្បីយើងដឹងថាដើម្បីឲ្យសុវត្ថិភាពដល់ពេលហើយចិត្តដល់ថ្ងៃសម្រាលដល់វិជាទៅដល់ថ្ងៃសម្រាលទៀតគឺខ្ញុំត្រូវរត់តែយល់ដឹងបន្ថែមទៀតស្រាវជ្រាវខ្លួនឯងផងអីផងហើយយើងសាកសួរព័ត៌មានមួយចំនួនផងពីគ្រូពេទ្យបើយើងមានចម្ងល់ហើយអ្វីដែលខ្ញុំចង់ចែកជូនប្រជាពលរដ្ឋឲ្យមានការយល់ដឹងនេះគឺយើងត្រូវស្រាវជ្រាវបន្ថែមទៀតចាដើម្បីឲ្យយើងនឹងដឹងថាតើពេលដែលយើងកំឡុងយើងចង់បានកូនយើងពេលពោះហើយនឹងក្រៅសម្រាលតើយើងគួរតែថែរក្សាសុខភាពបែបម៉េចដើម្បីឲ្យកូននិងម្ដាយមានសុខភាពល្អហើយមានសុវត្ថិភាពហើយកូនកើតមករឹងមាំល្អចាហើយចំពោះប្រភពព័ត៌មានដែលខ្ញុំទទួលបានហ្នឹងគឺច្រើនចាកន្លងមកហ្នឹងដោយសារតែខ្ញុំចង់បានកូនតែដោយសារតែមានបញ្ហាសុខភាពយើងពិបាកមានកូនតែចឹងហើយខ្ញុំតែងតែស្រាវជ្រាវទី1គឺខ្ញុំទទួលបានព័ត៌មានពីបងប្អូនក្រុមគ្រួសារមិត្តភ័ក្តិតាមបណ្ដាសង្គមផ្សេងៗជាពិសេសគឺទូរទស្សន៍តែម្ដងចាខ្ញុំតែងតែតាមដានមើលនៅកម្មវិធីផ្សេងៗក្នុងនោះក៏មានកម្មវិធីអិសរាជជនឆ្នាំថ្នាក់ជាតិផងដែរដែលមានការផ្ដួចផ្ដើមដោយសម្ដេចគតិប្រមុខបុរនីហ៊ុនសែនចាដែលលោកជាប្រធានគណៈកម្មការកម្ពុជាហើយក៏ជាចាអិសរាជជនឆ្នាំថ្នាក់ជាតិផងដែរចាដូច្នេះហើយតែងតែមើលនៅកម្មវិធីនោះដែលទទួលការអប់រំច្រើនលើកកម្ពស់នៅសុខភាពមាតានិងទារកហើយកត្តាជំរុញអស់នេះហើយខ្ញុំតែងតែបន្តមើលឥឡូវថ្ងៃនេះបានខ្លាចជាវិក្មិនទៀតចាដល់ពេលបានខ្លាចជាវិក្មិនខ្ញុំគិតថានឹងសប្បាយចិត្តអាចចែករំលែកអ្វីជាបទពិសោធន៍ផ្ទាល់ខ្លួនអញ្ចឹងក៏សូមឲ្យបងប្អូនប្រជាពលរដ្ឋមេត្តាក្នុងការស្វាស្វែងយល់ព្រោះបច្ចុប្បន្ននេះមិនថារដ្ឋាភិបាលចានិងបណ្ដាដៃគូទេគឺតែងតែនាំគ្នាលើកកម្ពស់នៅសុខភាពមាតានិងទារកក្នុងនោះក៏មានសម្ដេចគតិប្រមុខបុរនីហ៊ុនសែនចាដែលលោកតែងតែជំរុញលើកទឹកចិត្តហើយតែងតែអំពាវនាវជាពិសេសគឺក្នុងទិវាចាទិវាសុខភាពមាតានិងទារកតែម្ដងចាថ្ងៃ21កុម្ភៈចាលោកស្រីដែលតែងតែគាត់ផ្ដាំផ្ញើសារលិខិតអំពីវិនិយោគមួយចំនួនជូនទៅដល់ប្រជាពលរដ្ឋយើងកុំឲ្យមានការធ្វេសប្រហែសចំពោះសុខភាពចាសូមអរគុណចាអរគុណណាស់លោកស្រីជាបទពិសោធន៍កន្លងមកនេះថាតើស្ត្រីមានផ្ទៃពោះក៏ដូចជាពេលសម្រាលនោះតើនឹងជួបនៅសញ្ញាគ្រោះថ្នាក់អ្វីខ្លះដែរហើយប្រសិនបើមានសញ្ញាគ្រោះថ្នាក់ទាំងនោះថាតើគាត់គួរតែទៅពិគ្រោះជាមួយនឹងអ្នកណាដែរសូមអញ្ជើញចាកំឡុងជាបទពិសោធន៍រៀងខ្ញុំដោយសារតែកំឡុងខ្ញុំមានផ្ទៃពោះមិនថាយើងមានបញ្ហាទេតែងតែមានតិចតួចអញ្ចឹងពេលដែលស្ត្រីកំឡុងពេលមានផ្ទៃពោះគឺអាចមានបញ្ហាមួយចំនួនកើតឡើងដូចជាមានការធ្លាក់ឈាមចាការចង់ក្អួតអីមួយចំនួនហើយនៅក្នុងហ្នឹងកត្តាដែលសំខាន់ហ្នឹងគឺខ្លាចមានកម្មរោគកម្មអីនៅទ្វារមាសដែលយើងអាចកាត់មានឡើងចាហើយទឹកភ្លោះយើងក៏ត្រូវសង្កេតមើលហើយមានបញ្ហាមួយចំនួនហ្នឹងក្តៅខ្លួនខ្លាំងអ្នកខ្លះគាត់ដល់ថ្នាក់ការប្រើថ្នាំដល់ដឹងខ្លួនធ្វើប៉ះពាល់ដល់កូនហើយអ្នកខ្លះទៀតគឺស្លេកស្លាំងគាត់ស្លេកស្លាំងច្រើនចាដោយសារតែអីបញ្ហាមួយចំនួនគឺដោយសារគាត់អត់បានទទួលនៅថ្នាំជាតិដែកដែលមណ្ឌលសុខភាពផ្ដល់ជូនឲ្យគាត់អត់បានលេបឲ្យគ្រប់គ្រាន់អញ្ចឹងធ្វើឲ្យគាត់មានបញ្ហាស្លេកស្លាំងខ្សោយកម្លាំងហើយពេលខ្លះទៅអាចប្រឈមដល់កូនទៀតមានពិការភាពចាអាហ្នឹងក្នុងកំឡុងក្នុងផ្ទៃពោះហ្នឹងពេលខ្លះគាត់អត់ដឹងថាយើងគួរធ្វើបែបម៉េចទេតើចំណុចណាអាចប្រឈមនឹងគ្រោះថ្នាក់ពេលខ្លះមានចំណុចជិះវៀងតែយើងអត់បានដឹងអញ្ចឹងចំណុចដែលពេលកំឡុងមានផ្ទៃពោះគ្រោះថ្នាក់ជាងគេហ្នឹងគឺការសង្កេតមើលទៅលើការធ្លាក់ឈាមច្រើនជាងគេតែម្ដងតាមនេះខ្ញុំបានដឹងចាគឺការធ្លាក់ឈាមការរបបតង់សុកនៅក្នុងខែដំបូងចាហើយមួយទៀតហ្នឹងគឺសុករំកកូននេះនឹងតាំងពី3ខែអ្នកខ្លះក៏មានដែរសម្រាប់នាងខ្ញុំជាបទពិសោធន៍គឺនាងខ្ញុំកំឡុងពេល2ខែខ្ញុំចាប់ផ្ដើមមើលហើយចូលដល់3ខែយើងមើលទៅឃើញសុករំកកូនតាំងពីខែទី3តែម្ដងហើយគាត់រៀងចង់ធ្លាក់ចុះមកក្រោមចាខុសពីធម្មតាគាត់នៅខាងលើទេនឹងជាបញ្ហាខ្ញុំផ្ទាល់ដែលខ្ញុំចង់ចែករំលែកអញ្ចឹងអានឹងគឺជាបញ្ហាកំឡុងមានផ្ទៃពោះហើយដល់ទៅពេលសម្រាលអញ្ចឹងពេលដែលយើងមានបញ្ហាហើយតែយើងគួរតែថែទាំបែបម៉េចអញ្ចឹងពេលដែលកំឡុងពេលដែលសម្រាលហានិភ័យចំពោះស្ត្រីមានផ្ទៃពោះហ្នឹងគឺពេលខ្លះអត់ទាន់ឈឺពោះទេតែទឹកភ្លោះគាត់គឺ
ចាប់ដើមចាទឹកភ្លុះគាត់ចាប់ដើមប្រែប្រួលហូរធ្លាក់ចេញមកអញ្ចឹងទៅចាហើយមួយទៀតធ្លាក់ឈាមខ្លាំងទីខាងក៏ប៉ុន្តែគាត់អត់តន់សម្រាលទេអត់តន់ជឿពោះតែឈាមគាត់ធ្លាក់ច្រើនតែត្រូវការផ្ដល់ឈាមហ្នឹងព្រោះអីពេលដែលយើងត្រៀមនឹងសម្រាលតែតែត្រៀមឈាមពេលខ្លះមានហានិភ័យពេលហ្នឹងពេលខ្លះយើងអត់ដឹងសោះយើងការពារត្រីមាសទី1ត្រីមាសទី2អីដល់ពេលត្រីមាសទី3ហានិភ័យឡើងមកភ្លាមដោយសារអីដោយសារតែយើងមានជំងឺផ្សេងអត់ដឹងពេលដែលយើងអត់បានទទួលការប្រឹក្សាដូចខ្ញុំលើកចំណុចទី1អញ្ចឹងតើសេវាកម្មទាំងអស់នោះយើងអត់បានទទួលទេយើងអត់បានទៅពិនិត្យផ្ទៃពោះអត់បានអីដល់ទៅពេលហានិភ័យកូននៅក្នុងផ្ទៃហ្នឹងពេលខ្លះអាចស្លាប់ក្នុងពោះក៏មានអ្នកខ្លះកូនរបស់គាត់ហ្នឹងខ្សោយសតិបញ្ញាបាត់ទៅហើយនៅក្នុងពោះអ្នកខ្លះហ្នឹងពិនិត្យទៅគឺគាត់អត់មានស្មារតីគាត់មានរុនគូទេប៉ុន្តែគាត់អត់បានមើលទេដល់កូនកាប់មកធ្វើអីរបស់កំហើយហ្នឹងគឺរុនគូតកូនគាត់ក៏អត់មានចាហើយឲ្យទីឆែបមាត់អីមួយចំនួនហ្នឹងជារបស់កំហើយមួយដែលបងប្អូនប្រជាពលរដ្ឋគាត់បានស្វែងយល់គាត់គិតថាជាពិសេសគឺចំពោះដែលស្ត្រីមេដាដែលគាត់មានកូនច្រើនហើយអញ្ចឹងកូនទី3ទី4មិនទៅទេព្រោះលើកទី1យើងទទួលបានប្រឹក្សាហើយយើងបានអប់រំពីទទួលការអប់រំពីគ្រូពេទ្យអញ្ចឹងយើងដឹងច្រើនអំពីកូនអញ្ចឹងគាត់អត់ទៅចាំដល់ថ្ងៃចិត្តសម្រាប់ទៅហ្មងដល់ពេលទៅហើយមានហានិភ័យចាកូនគ្រប់ខែហើយអត់កើតអញ្ចឹងគាត់ប្រឈមនឹងការវះតែដល់ពេលខ្លះគាត់ដល់ថ្ងៃបើឈឺពោះខ្លាំងរយៈពេល12ដល់13ម៉ោងហើយនៅតែអត់ព្រមបើកទ្វារមាសទៀតដល់អញ្ចឹងធ្វើឲ្យគាត់មានបញ្ហាអញ្ចឹងមានហានិភ័យពេលហ្នឹងគឺត្រូវតែមានគ្រូពេទ្យជំនាញនិងឯកទេសនៅក្បែរបើអត់មានទេហានិភ័យគាត់គឺមានខ្ពស់អាចមេដានិងទារកក្នុងផ្ទៃគឺមានបញ្ហាប្រឈមដល់គ្រោះថ្នាក់អរគុណច្រើនចាអរគុណច្រើនណាស់លោកស្រីចាអរគុណដែលបានផ្ដល់និងចែករំលែកនៅបទពិសោធន៍យ៉ាងក្បោះក្បាយសម្រាប់កំឡុងពេលពពោះក៏ដូចជាការសម្រាលក្តីដូច្នេះជាបន្តនាងខ្ញុំសូមគោរពអញ្ជើញលោកស្រីនិងទូរទស្សនិកជនតាមដានទស្សនារឿងរ៉ាវនៅក្នុងវគ្គទី2របស់យើងសូមអញ្ជើញចាយោងតាមគោលនយោបាយជាតិស្តីពីសុខភាពមាតាទារកនិងកុមារនៅអំឡុងពេលមានផ្ទៃពោះស្ត្រីជាមាតាគ្រប់រូបត្រូវទទួលការមកពិនិត្យផ្ទៃពោះយ៉ាងតិច4ដងដើម្បីដឹងពីសុខភាពម្ដាយនិងកូនក្នុងផ្ទៃរកឲ្យឃើញនូវសញ្ញាគ្រោះថ្នាក់និងព្យាបាលឲ្យទាន់ពេលវេលាដើម្បីទទួលបានការចាក់វ៉ាក់សាំងតេតាណូសថ្នាំជាតិដែកទទួលដំបូន្មានពីបុគ្គលិកសុខាភិបាលអំពីការបរិភោគអាហារបំផុតបន្ថែមអំពីអនាម័យខ្លួនប្រាណការបំបើកដោះកូនពេលវេលាសម្រាលនិងកន្លែងសម្រាលដែលរំពឹងទុកក្រោយពេលសម្រាលបិទរួចអ្នកម្ដាយក៏ត្រូវយកចិត្តទុកដាក់យ៉ាងខ្លាំងក្នុងការថែទាំសុខភាពរបស់ខ្លួនឡើងវិញដើម្បីជៀសវាងពីគ្រោះថ្នាក់ដល់អាយុជីវិតព្រមទាំងបញ្ហានានាដែលអាចជះឥទ្ធិពលចំពោះការពពោះលើកក្រោយបញ្ហាសុខភាពស្ត្រីក្រោយសម្រាលគឺអាចកើតមានឡើងចាប់ពីការសម្រាលរួចភ្លាមរហូតដល់សប្តាហ៍ទី8ឬអាចយូរជាងនេះចាជាទូទៅស្ត្រីរបស់យើងដែលគាត់បានមកទទួលសេវាហ្នឹងគឺគាត់មានភាពងាយស្រួលដោយសារយើងមានបុគ្គលិកដែលគាត់ទទួលរាក់ទាក់គាត់ជូនភ្ញៀវទៅដាក់ទៅតាមផ្នែកដែលគាត់ពិនិត្យមួយហើយនឹងមួយទៀតដោយសារយើងមានគ្រូពេទ្យដែលគាត់បានបញ្យល់ណែនាំពីបញ្ហាសុខភាពផ្នែកផ្ទៃពោះនិងការថែទាំផ្ទៃពោះហើយថែទាំក្រោយសម្រាលតាមរបៀបវ៉ាក់សាំងហ្នឹងគាត់បានពន្យល់ចាក់វ៉ាក់សាំងកូនឲ្យគាត់បានមកពិនិត្យឲ្យបានទៀងទាត់តាមពេលវេលាការណាត់របស់គ្រូពេទ្យអញ្ចឹងគាត់មានការជឿជាក់ហើយនឹងមានទំនុកចិត្តដោយសារយើងឃើញថាគ្រូពេទ្យយើងបានយកចិត្តទុកដាក់ហើយនឹងគ្រូពេទ្យដែលគាត់មានជំនាញច្បាស់លាស់ដើម្បីធ្វើឲ្យគាត់មកទទួលសេវានឹងបានល្អក្នុងអំឡុងពេលនៃការពពោះរយៈពេល9ខែ10ថ្ងៃស្ត្រីជាមេដាអាចនឹងជួបប្រទះនៅបញ្ហានានាដែលនឹងអាចកើតឡើងដោយមិនបានរំពឹងទុកដោយសារការប្រែប្រួលទៅតាមដំណាក់កាលនីមួយៗក្នុងនោះសញ្ញាគ្រោះថ្នាក់មួយចំនួនដែលអាចគំរាមកំហែងដល់សុខភាពម្ដាយនិងកូនក្នុងផ្ទៃដែលមេដាត្រូវយកចិត្តទុកដាក់និងត្រូវតាមដានសុខភាពសញ្ញាទាំងនោះមានដូចជាការធ្លាក់ឈាមការក្អួតចង្អោរធ្ងន់ធ្ងរចលនារបស់ទារកធ្លាក់ចុះអាការៈឈឺខុសធម្មតានិងគ្រុនផ្ដាសាយជាដើមពាក្យថាចាញ់កូនគឺមានន័យថាស្ត្រីគាត់ដឹងថាចាញ់កូនតែយើងត្រូវគិតថាសញ្ញាអីដែលស្ត្រីគាត់ដឹងថាចាញ់កូនវាមានតែសញ្ញាចង្អោរនិងក្អួត
អានឹងវាជារោគសញ្ញាទូទៅនៃស្ត្រីមានផ្ទៃពោះហើយនៅពេលដែលគាត់មានផ្ទៃពោះគឺគាត់ចង្អោរក្អួតគាត់ដឹងតែគាត់មានផ្ទៃពោះហើយបូកជាមួយនឹងការបាត់រដូវមួយទៀតហើយអាចង្អោរក្អួតដែលមាននៅលើស្ត្រីហ្នឹងវាមានប្រហែលប្រមាណជា 75% ប៉ុន្តែការក្អួតហ្នឹងវាមិនធ្វើឲ្យស្ត្រីហ្នឹងមានបញ្ហាអីទេដោយសារមានការបម្រែបម្រួលអុកម៉ូន